ស្រីនាងកញ្ញាវគ្គនេះគឺជាវគ្គដែលយើងត្រូវបង្ហាញនៅវត្តមានរបស់អ្នកម្ដាយទាំងអស់គ្នាដើម្បីចូលរួមលេងកំប្លែងទាំងអស់គ្នាបង្កើនបរិយាកាសសប្បាយរីករាយនៅក្នុងវគ្គនេះពិតជាប្លែកមែនទែន បាទត្រូវហើយព្រោះថានៅក្នុងសប្តាហ៍ដែលប្លែកគឺគ្រាន់តែយើងឃើញ logo នៅក្នុងកម្មវិធីរបស់យើងឃើញឆាកថ្មីគឺដឹងថាសប្តាហ៍នេះគឺជាសប្តាហ៍ពិសេសយើងតែងតែធ្វើការរៀបចំនៅសូពិសេសពិសេសនៅក្នុងថ្ងៃពិសេសបាទអញ្ចឹងកុំភ្លេចតាមដានទស្សនានៅកម្មវិធីសប្បាយសប្បាយជាច្រើនរបស់ My TV របស់យើងឥឡូវនេះដល់ពេលដែលយើងត្រូវទស្សនានៅការសម្ដែងរឿងរបស់អ្នកម្ដាយចំនួន4រូបដំបូងមានតែ3រូបទេឥឡូវហ្នឹងមានអ្នកម្ដាយរបស់ Ellen មួយទៀតឈ្មោះថាអេលូអេលូចាចាអញ្ចឹងមានអ្នកម្ដាយរបស់អ្នកនាងខៀវសានសាណាមានអ្នកម្ដាយរបស់បងទឹកវិជ្ជការមានអ្នកម្ដាយរបស់អភែកហើយមានអ្នកម្ដាយរបស់ Ellen 4រូបចាចង់ដឹងថាគាត់បង្កើតបរិយាកាសបែបកំប្លែងបែបណានោះសូមអញ្ជើញលោកស្រីនាងទស្សនាដូចតទៅបាទសូមអញ្ជើញកោកាច់រៀងម៉េះហងអូយអ្នកអើយទៅបើថាចាស់ដល់ស្កូវប៉ុណ្ណឹងហើយបើមិនកាច់រៀងទេខ្លាចឪវៀនវាបែកចិត្តណាអ្នកអូឮសូថាណែកូនជូនកដោច្រើនណាស់កូនជូនច្រើនណាស់អូយចឹងកូនគេល្អល្អណាស់កូនខ្ញុំកលីងឈូកមកកំប៉ុងឲ្យគាត់អូយអ្នកអើយអ្នកឯងអស់ថ្មិញស្អែកខានស្អែកកូនជូនកលីងឈូកចង់ជូនហើយយើងកូនតិចហើយជូនតិចទៀតចុះតែរំដូចម្ដាយណោះអន្តិតវិជ្ជការកូន2 10ជូនតែម្នាក់10ដុល្លារបាន120ហ្នឹងហើយគាត់តែងាកទទួលរង្វាន់ហ្នឹងក៏វិលមុខផ្កាប់មុខដែរបើខ្ញុំកូនខ្ញុំដឹងខ្ញុំចូលចិត្តម៉ាក់កាយេហើយចូលចិត្តហូបការ៉េមអញ្ចឹងការ៉េមអីការ៉េមកៃឲ្យយើងមូលមូលហ្នឹងទិញឲ្យរហូតពិសេសថ្ងៃនេះទិវាម្ដាយអញ្ចឹងគាត់យល់ចិត្តខ្ញុំជាម្ដាយណាអ្នកអូខ្ញុំឆ្ងល់ថ្ងៃណាឲ្យតែខ្ញុំទៅលេងផ្ទះយាប៉េះឯងអាត្រប់វែងវែងហ្នឹងអាម៉េចចេះតែខ្មៅចុងខ្ញុំត្រាំអូខ្ញុំធ្វើជ្រក់ត្រាប់ដូចថាគេផ្សេងផ្សេងហ្នឹងគេធ្វើជ្រក់តសក់ជ្រក់ឯងចេះឃើញស្លោកស្លោកចុងចុងអន្តិតម្នាក់នេះវាចូលចិត្តអាម៉េចយកទៅរោលភ្លើងតែចុងចុងអ្នកឲ្យតែសក់ជ្រក់វាធម្មតាឥឡូវខ្ញុំត្រាប់គោក្នុងហ្នឹងគឺខ្ញុំធ្វើជ្រក់ម្ដងតែជ្រក់ពីក្បាលមុនវាធំពេកកៅខ្ញុំវាទូចចាចាចឹងអ្នកអាសាជ្រក់ទេចាលឺសូម្ដុំផ្ទះណែម្នាងឯងឡើងពាយអស់ហើយគេរត់ចេញអាសានិយាយដើមគេពេកអូណាមួយខ្ញុំនិយាយដើមគេអញ្ចឹងទៅខ្ញុំទិញម្ដុំនឹងយកអស់ហើយសង់ខុនដូអូអញ្ចឹងហ៎ចេះយើងចេះចង់ដឹងចង់លឺតែចង់ដឹងថាកូនគេនឹងគេជូនរង្វាន់អីខ្លះឃើញលោពីលើកូនយើងយើងវាតូចចិត្តដែរណាកូនអ្នកយ៉ាតហ្នឹងហីហ្នឹងហើយអត់តើដើរទៅផ្ទះមកចេញមកបណ្ដោយខ្ញុំសប្បាយចិត្តសប្បាយចិត្តហ្នឹងហើយអ្នកអើយជំរាបសួរអ្នកចាចាជំរាបសួរចាខ្ញុំអត់ចង់បានកដោអីទេចង់បានថ្ងៃនេះថ្ងៃអូវាមិនដែរពិភពលោកចាបើហៅម៉ែមួយអញ្ជើញមកមួយទៀតអត់បានលេងទេសោចរហូតចាហើយសប្បាយចិត្តខ្លាំងហើយដែរយំរហូតខ្លាំងណាស់ថ្ងៃនេះកូនបាននាំដើរលេងអូនាំទៅញ៉ាំបាយមាននាំចូលក្លឹបទេនេះចេះដូចគ្នាខ្ញុំខ្ញុំកូនចូលចិត្តចូលក្លឹបដល់ម្ដាយចាខ្ញុំទៅក្លឹបណាក៏អាសាឃើញមុខកូនចាជួបញឹកដែរហ្នឹងណាអ្នកចាមិនមែនយូរម្ដងទេជួបរាល់ថ្ងៃហើយខ្ញុំក៏សប្បាយចិត្តដែរកូនខ្ញុំក៏គេនាំដើរលេងដែរថាកូនអើយកុំនាំម៉ែទៅឆ្ងាយពេកកូនវាថាមិនទៅឆ្ងាយហ្មងទេម៉ែខ្ញុំធ្វើកូនឯងនាំម៉ែទៅណាឡើងចុងថ្នោតលោតលេងហាត់តែដុំជើងឃើញមិននាំម៉ែឡើងដើមថ្នោតលោតលេងមិនថាម៉ែអើយទ្រាំដល់ដីលហើយស្រួលណាស់តែកុំភ្លេចទិញឡាម500ផងចាហើយចាកូននាំឡាម500ចាខ្លាចលោតមកផ្ទះអ្នកផ្ទះទៅវាពិបាកហ្នឹងហើយចាហើយអីហើយនកូននាំដើរទៅណាខ្លះដើរច្រើននាំដើរច្រើនដើរពីព្រែកថ្នោតដើរចុះដើរឡើងចិត្តផ្ទះម៉ែតាមពិតគាត់នាំមកខ្ញុំឃើញនេះឲ្យម៉ែដើរកូនជីឡានអូសុខចិត្តឲ្យម៉ែដើរព្រោះម៉ែចូលចិត្តដើរចាដល់ពេលសួរទៅថាមិនបានដាក់ម៉ែដើរកូនជីតាឡានថាម៉ែខ្ញុំលើសឈាមឲ្យគាត់ដើរទៅចេញញើសចាចាហើយមើលទៅដូចជាប្រហាក់ប្រហែលកូនយើងដែរកូនខ្ញុំដែរកូនខ្ញុំឲ្យខ្ញុំជិះឡានជាមួយខ្ញុំនិយាយច្រើនពេកទៅទៅម៉ែឯងចុះខ្ញុំជ្រេញទៅជិះខ្ញុំក៏ចុះជិះម៉ូតូដូបទៅកូនខ្ញុំអត់ទេ កូនខ្ញុំចូលចិត្តដូចថាមានសប្បុរសធម៌អញ្ចឹងឲ្យថាអ្នកអត់មានឡានអត់មានម៉ូតូជិះទៅគាត់ហៅពិសេសគឺប្រុសប្រុសឲ្យហៅចូលពេញឡានខ្ញុំអូយភ្លេចអីចឹងថ្ងៃវិនាងឯងទៅងុនទៅសងំកើតនេះណាឯងទៅពេទ្យគ្រប់ពេទ្យអត់ឃើញកើតនៅពេទ្យមានតន់ណាក្នុងឡានហ្នឹងអ្នកអើយអូចេះឆ្ងល់ទៅតាមទីពេទ្យគេថាអត់ឃើញឃើញរលីនមកកើតកូនអត់អត់មានពេទ្យណាឆ្លើយតែឥឡូវខ្ញុំ60 40ជាង50ហើយតែឥឡូវក៏មួយទៀតដែរអូពោះធំមួយទៀតណាហ៎អូយតែឲ្យវាយកឲ្យបាន40ប្រហែលខែហើយចា7អូយកយកគ្រប់40ហ៎ចានេះហុកស៊ុយគាត់អត់មានបានដេកទេនេះគាត់ទូទូផ្សាយពាណិជ្ជកម្មក៏អត់បានដេកទេមួយថ្ងៃមួយថ្ងៃមានបានដេកទេហេឲ្យងឹតឆឹងផ្ទះខ្ញុំដាក់តាវាំងដូនខ្មៅនឹងឯងហ្នឹងហើយអូឲ្យវាមើលទៅយប់ចាចាប់បាន40ចាអញទៅចង់វិញនាងអ្នកនេះឯងឈរសើចដូចបដ ாய் ទឹកវិជ្ជការដែរស្តៀងគ្នាឯងអត់រឿងអីសើចដែរឥឡូវសើចទៀតហ่ะខ្ញុំចេះខ្សឹបប្រាប់គាត់ថាអ៊ំកុំនាំខ្ញុំសើចពេកកមាននៅសល់តែមួយកំប៉ុងគាត់នាំសើចរហូត វិជ្ជាស៊ីគុណស៊ីគុណអើស៊ីគុណឃើញអីស៊ីគុណគាត់ថាសប្បាយចិត្តណាស់បានសប្បាយចិត្តសប្បាយគាត់សប្បាយចាហ្នឹងហើយអញ្ចឹងហើយគាត់ដូចធ្លាប់ធ្វើឈ្មោះបង្កើតរលីនឯងចាម៉ាក់ខ្ញុំឈ្មោះខ្លួនឯងហ្មងអូឈ្មោះខ្លួនឯងរុញខ្លួនឯងឲ្យចេញខ្លួនឯងហ្មងចេញតែហ្មងម៉ាក់ខ្ញុំឆ្នប់ចាហើយចេះឃើញទេយើងមានកូនដែលប្រកបដោយធម៌គឺយើងសប្បាយណាស់ឃើញទេចាដល់ពេលមានបុណ្យមានទានឃើញទេកូនដឹងគុណម៉ែអញ្ចឹងណាកូនជិះឡានម្ដាយដើរចាអ្នកបងអាយុទំ40ជាងឯងឃើញកូនធ្វើឲ្យសប្បាយពេកជ្រួញឥឡូវចង់60ជាងចាអញ្ចឹងទៅអាយុ60ជាងហើយកូនវាធ្វើឲ្យសប្បាយចិត្តហ្នឹងហើយតែប៉ុនកូនអូនឯងល្អណាស់ចាកើតមកសកូនខ្ញុំខ្មៅខ្មៅនឹងមានខ្មៅមកខ្ញុំអាសាមើលមុខរលីនពេកចាហ្នឹងហើយមិនអាសាមើលប៉ុស្តិ៍សត្វចាឯកសារសត្វហ្នឹងហើយសាមើលឯកសារសត្វហ្នឹងហើយអូអញ្ចឹងថ្ងៃហ្នឹងគឺយើងសប្បាយទាំងអស់គ្នាណាចាមិនងាយបានជួបគ្នាទេហងចាយូរយូរម្ដងអ្នកត្រូវហើយអញទៅជួបវាម្ដងតាំងព្រឹកមកខ្ញុំចាប់ដើមវិលមុខរហូតអ្នកលៀបប្រេងខ្យល់ចង់អស់ម្ដងហើយឥឡូវពងទេកក់កន្លែងកោសខ្យល់ហ្នឹងចាចាកូនក្មួយវាធ្វើឲ្យសប្បាយកូនយើងក៏សប្បាយទាំងអស់គ្នាបើអញ្ចឹងកូនទាំងអស់យើងគ្រាន់តែជូនពរជ័យសិរីសួស្តីឲ្យកូនហ្នឹងគេដូចថាប្រកបកិច្ចការងារឲ្យវាចេះតែរីកចម្រើនតទៅមុខទៅទាំងអស់គ្នាចាឲ្យមានជាជនគាំទ្រច្រើនបាទអរគុណច្រើនជុំមិញរឿងមិញកំណត់អ្នកណាគេដែរចារឿងមិញកំណត់អ្នកណាគេកំណត់ភ្លាមភ្លាមចាអ្នកមីងជាមួយខ្ញុំចាភាសាបងសាណាគាត់អង្គុយសើចថាម៉ាក់គាត់មិនដែលបានចេះនិយាយច្រើនដល់ថ្នាក់ហ្នឹងសោះតាមមួយផ្លែតសោះម៉ាក់គាត់អាចនិយាយបានច្រើនឥឡូវឲ្យរ៉ូលីនទៅរើផ្ទះទៅនៅចិត្តនេះបងនិយាយរាល់ថ្ងៃស្ម័គ្រចិត្តឲ្យម្ដាយទៅលេងកំប្លែងធ្វើតួម៉ែខ្ញុំនាំទៅនេះទៅអត់គូតែមុខដាក់ពុកមាត់តិចមកតួកំប្លែងបានចាចាអ្នកអាស្វាមីខ្ញុំអូស្វាមីអូយកូនហើយបើកូនកិច្ចផុតមានអនាគតជាងកូនពឺទៅ40ចា40អនាគតខ្ញុំអស់កូនឯងមុខប៉ុណ្ណឹងផងតែ3ថ្ងៃអញធានាថាមុខដូចមួយជុលចឹងព្រោះវាវាយសើ40អីមិនធម្មតាកូនតែមិនអញកក់គេទុកអាចារ្យអីជួលហើយអត់ទេមីងបើសិនជាបានកូនប្រសាមុខដូចអញ្ចឹងអីតែមីងទទួលយកបានទេក្នុងកែរ៉ូស៊ីម៉ែបកែទុកបកែដាក់បកែលើកបកែថ្នាក់បកែថ្នមម៉ែយកទេចាបកែលើកចាខ្លាចតែពីលើកកូនខ្ញុំដឹងដល់ណាដបូលកុំដឹងអីចាអរគុណច្រើនថ្ងៃនេះសប្បាយចិត្តថាកូនកុំធ្វើមុខចឹងអញចាប់ផ្ដើមវិញជូនអញ្ចឹងគួរស្រឡាញ់ទេមីងស្រឡាញ់ចាចាស្រឡាញ់ដូចអីចាស្រឡាញ់ដូចបាល់ណែហ្នឹងហើយធ្វើមុខអញ្ចឹងទៅដូចអាម៉េចដូចជ្រូកព្រៃអាម៉េចបដោះចែមកជ្រូកមកបាទអរគុណច្រើនមែនតើបាទដល់អ្នកម្ដាយទាំងពីរនិងអ្នកម្ដាយលេងលេងមួយចាអឺមិនឈ្មោះអីគេអេឡែនខាងនេះអេលូអរគុណណាខាងនោះចាខាងនោះអនាគតក៏មិនមែនជាអ្នកម្ដាយហើយអនាគតក៏មិនមែនជាលោកឪពុកដែរចាណា គឺអមនុស្សចាអរគុណសម្រាប់កម្មវិធីនៅក្នុងពេលនេះឃើញថាទទួលបានភាពសប្បាយរីករាយមែនទែនពីសំណាក់ចាអ្នកមីងអ្នកមីងអ្នកម៉ែអ្នកម៉ែទាំងពីរក៏ដូចជាអមនុស្សមួយចាដែលបានចូលរួមបង្កបរិយាកាសឲ្យកាន់តែសប្បាយរីករាយនៅក្នុងវគ្គនេះដូច្នេះពីកម្មវិធីអញ្ញាសម្រាប់បន្តិចសិនរ៉ូលីនមិញនិយាយខ្លួនឯងថាអមនុស្សណាខ្ញុំអត់មានខ្ញុំនិយាយខ្លួនឯងបើគេនិយាយខ្ញុំខឹងនិយាយខ្លួនឯងនឹងខឹងណាគេបាទអរគុណច្រើនដល់លោកសិនអញ្ញាអរគ្នានៅពេលនេះកម្មវិធីរបស់យើងវគ្គនេះអនុញ្ញាតសម្រាប់មួយផ្លែសិនជួបគ្នានៅវគ្គក្រោយជាបន្តបាទចាលោកសេនាងកញ្ញាវគ្គនេះគឺជាវគ្គដែលយើងត្រូវបង្ហាញនៅវត្តមានរបស់អ្នកម្ដាយទាំងអស់គ្នាដើម្បីចូលរួមលេងកំប្លែងទាំងអស់គ្នាបង្កើនបរិយាកាសសប្បាយរីករាយនៅក្នុងវគ្គនេះពិតជាប្លែកមែនទែនបាទត្រូវហើយព្រោះថានៅក្នុងសប្តាហ៍ដែលប្លែកគឺគ្រាន់តែយើងឃើញ logo នៅក្នុងកម្មវិធីរបស់យើងឃើញឆាកថ្មីគឺដឹងថាសប្តាហ៍នេះគឺជាសប្តាហ៍ពិសេសយើងតែងតែធ្វើការរៀបចំនៅសូពិសេសពិសេសនៅក្នុងថ្ងៃពិសេសបាទអញ្ចឹងកុំភ្លេចតាមដានទស្សនានៅកម្មវិធីសប្បាយសប្បាយជាច្រើនរបស់ My TV របស់យើងឥឡូវនេះដល់ពេលដែលយើងត្រូវទស្សនានៅការសម្ដែងរឿងរបស់អ្នកម្ដាយចំនួន4រូបដំបូងមានតែ3រូបទេឥឡូវនេះមានអ្នកម្ដាយរបស់ Ellen មួយទៀតឈ្មោះថាអេលូអេលូចាចាអញ្ចឹងមានអ្នកម្ដាយរបស់អ្នកនាងខៀវសានសាណាមានអ្នកម្ដាយរបស់បងទឹកវិជ្ជការមានអ្នកម្ដាយរបស់ប្រែកហើយមានអ្នកម្ដាយរបស់ Ellen 4រូបចាចង់ដឹងថាគាត់បង្កើតបរិយាកាសបែបកំប្លែងបែបណានោះសូមអញ្ជើញលោកសេនាងទស្សនាដូចតទៅបាទសូមអញ្ជើញកោកាច់រៀងម៉េះហងអូយអ្នកអើយទៅបើថាចាស់ឡើងស្កូវប៉ុណ្ណឹងហើយបើមិនកាច់រៀងទេខ្លាចឪវៀនវាបែកចិត្តណាអ្នកអូឮសូថាណែកូនជូនកដោច្រើនណាស់កូនជូនច្រើនណាស់អូយចឹងកូនគេល្អល្អណាស់កូនខ្ញុំកលីងឈូកមកកំប៉ុងឲ្យគាត់អូយអ្នកអើយអ្នកឯងអស់ថ្មិញស្អែកខានស្អែកកូនជូនកលីងឈូកចង់ជូនហើយយើងកូនតិចហើយជូនតិចទៀតចុះតែរំដូចម្ដាយណោះអានទឹកវិជ្ជការកូន2 10ជូនតែម្នាក់10ដុល្លារបាន120ហ្នឹងហើយគាត់តែងាកទទួលរង្វាន់ហ្នឹងក៏វិលមុខផ្កាប់មុខដែរបើខ្ញុំកូនខ្ញុំដឹងខ្ញុំចូលចិត្តម៉ាក់កាយេហើយចូលចិត្តហូបការ៉េមអញ្ចឹងការ៉េមអីការ៉េមកៃឲ្យយើងមូលមូលហ្នឹងទិញឲ្យរហូតពិសេសថ្ងៃហ្នឹងទិវាម្ដាយអញ្ចឹងគាត់យល់ចិត្តខ្ញុំជាម្ដាយណាអ្នកអូខ្ញុំឆ្ងល់ថ្ងៃណាឲ្យតែខ្ញុំទៅលេងផ្ទះយាយប៉ែឯងអាត្រប់វែងវែងហ្នឹងអាម៉េចចេះតែខ្មៅចុងខ្ញុំត្រាំអូខ្ញុំធ្វើជ្រក់ត្រាប់ដូចថាគេផ្សេងផ្សេងហ្នឹងគេធ្វើជ្រក់តសក់ជ្រក់ឯងចេះឃើញស្លោកស្លោកចុងចុះអន្តិតទេម្នាក់ឯងនេះវាចូលចិត្តអាម៉េចយកទៅរោលភ្លើងតែចុងចុងអ្នកឲ្យតសក់ជ្រក់វាធម្មតាឥឡូវខ្ញុំត្រាប់គោក្នុងហ្នឹងគឺខ្ញុំធ្វើជ្រក់ម្ដងតែជាលក់ពីក្បាលមុនវាធំពេកចៅខ្ញុំវាទូចចាចាចឹងអ្នកអាសាជ្រក់ទេចាលឺសូម្ដុំផ្ទះណែម្នាងឯងឡើងពាយអស់ហើយគេរត់ចេញអាសានិយាយដើមគេពេកអូណាមួយខ្ញុំនិយាយដើមគេអញ្ចឹងទៅខ្ញុំទិញម្ដុំនឹងយកអស់ហើយសង់ខុនដូអូអញ្ចឹងហ៎ចេះយើងចេះចង់ដឹងចង់លឺតែចង់ដឹងថាកូនគេហ្នឹងគេជូនរង្វាន់អីខ្លះគេលោពីលើកូនយើងយើងវាតូចចិត្តដែរណាកូនអ្នកយ៉ាតហ្នឹងហ្នឹងហើយអត់ទាត់ដើរទៅផ្ទះមកចេញមកបណ្ដោយនឹងដើរចិត្តសប្បាយចិត្តហ្នឹងហើយអ្នកអើយជំរាបសួរអ្នកចាចាជំរាបសួរចាខ្ញុំអត់ចង់បានកដោអីទេចង់បានថ្ងៃនេះថ្ងៃអូវាមិនដែរពិភពលោកចាបើហៅម៉ែមួយជើញមកមួយទៀតអត់បានលេងទេសើចរហូតចាហើយសប្បាយចិត្តខ្លាំងហើយដែរយំរហូតខ្លាំងណាស់ថ្ងៃនេះកូនបាននាំដើរលេងអូនាំទៅញ៉ាំបាយមាននាំចូលក្លឹបឯនេះចេះដូចគ្នាខ្ញុំកូនចូលចិត្តចូលក្លឹបដល់ម្ដាយចាខ្ញុំទៅក្លឹបណាក៏អាសាឃើញមុខកូនចាជួបញឹកដែរហ្នឹងណាអ្នកចាមិនមែនយូរម្ដងទេជួបរាល់ថ្ងៃហើយខ្ញុំក៏សប្បាយចិត្តដែរកូនខ្ញុំក៏គេនាំដើរលេងដែរថាកូនអើយកុំនាំម៉ែទៅឆ្ងាយពេកកូនវាថាមិនទៅឆ្ងាយហ្មងទេម៉ែខ្ញុំធ្វើកូនឯងនាំម៉ែតាណាឡើងចុងថ្នោតលោតលេងហាត់តែដុំជើងឃើញអាម៉េចនាំម៉ែឡើងដើមថ្នោតលោតលេងវាថាម៉ែអើយទ្រាំដល់ដីលហើយស្រួលណាស់តែកុំភ្លេចទិញឡាម500ផងចាហើយចាកូននាំឡាម500ចាខ្លាចលោតមកផ្ទះអ្នកផ្ទះទៅវាពិបាកហ្នឹងហើយចាមានអីហើយហើយកូននាំដើរទៅណាខ្លះដើរ ច្រើននាំដើរច្រើនដើរពីព្រែកថ្នោតដើរចុះដើរឡើងចិត្តផ្ទះម៉ែតាមពិតគាត់នាំមកខ្ញុំឃើញនេះឲ្យម៉ែដើរកូជីឡានអូសុខចិត្តឲ្យម៉ែដើរព្រោះម៉ែចូលចិត្តដើរចាដល់ពេលសួរទៅថាមិនបានដាក់ម៉ែដើរកូនជិះតាឡានថាម៉ែខ្ញុំលើសឈាមឲ្យគាត់ដើរទៅចេញញើសចាចាហើយមើលទៅដូចជាប្រហាក់ប្រហែលកូនយើងដែរកូនខ្ញុំដែរកូនខ្ញុំឲ្យខ្ញុំជិះឡានជាមួយខ្ញុំនិយាយច្រើនពេកទៅមកឯងចុះខ្ញុំជ្រុញទៅជិះខ្ញុំក៏ចុះជិះម៉ូតូដូបទៅកូនខ្ញុំអត់ទេកូនខ្ញុំចូលចិត្តដូចថាមានសប្បុរសធម៌អញ្ចឹងឲ្យថាអ្នកអត់មានឡានអត់មានម៉ូតូជិះទៅគាត់ហៅពិសេសគឺប្រុសប្រុសឲ្យហៅចូលពេញឡានខ្ញុំអូយភ្លេចអីចឹងថ្ងៃវិនាងឯងទៅងុនទៅសងំកើតនេះណាឯងទៅពេទ្យគ្រប់ពេទ្យអត់ឃើញកើតនៅពេទ្យមានតន់ណាក្នុងឡានហ្នឹងអ្នកអើយអូចេះឆ្ងល់ទៅតាមទីពេទ្យគេថាអត់ឃើញឃើញរលីនមកកាត់កូនអត់អត់មានពេទ្យណាឆ្លើយតែឥឡូវខ្ញុំ60ជាង50ហើយតែឥឡូវក៏មួយទៀតដែរអូពោះធំមួយទៀតណាហ៎អូតែឲ្យវាយកឲ្យបាន40ប្រហែលខែហើយចា7អូយកឲ្យគ្រប់40ហ៎ចាលេហុកស៊ុយគាត់អត់មានបានដេកទេនេះគាត់ទូទូផ្សាយពាណិជ្ជកម្មក៏អត់បានដេកទេមួយថ្ងៃមានបានដេកទេហេអងឹតឆឹងផ្ទះខ្ញុំដាក់តាវាំងដូនខ្មៅនឹងឯងហ្នឹងហើយអូឲ្យវាមើលទៅយប់ចាចាប់បាន40ចាអញទៅចង់វិញនាងអ្នកនេះឯងឈរសើចដូចបដ ாய் ទឹកវិជ្ជការដែរស្តៀងគ្នាឯងអត់រឿងអីសើចដែរឥឡូវសើចទៀតហ่ะខ្ញុំចែកខ្សែប្រាប់គាត់ថាអ៊ំកុំនាំខ្ញុំសើចពេកកមាននៅសល់មកកំប៉ុងគាត់នាំសើចរហូតវិជ្ជាស៊ីគុណស៊ីគុណអើស៊ីគុណឃើញអីស៊ីគុណគាត់ថាសប្បាយចិត្តណាស់បានសប្បាយចិត្តសប្បាយគាត់សប្បាយចាហ្នឹងហើយអញ្ចឹងហើយគាត់ដូចធ្លាប់ធ្វើឆ្មបបង្កើតរលីនឯងចាម៉ាក់ខ្ញុំឆ្មបខ្លួនឯងហ្មងអូឆ្មបខ្លួនឯងរុញខ្លួនឯងឲ្យចេញខ្លួនឯងហ្មងចេញតែហ្មងម៉ាក់ខ្ញុំឆ្នបចាហើយចេះឃើញទេយើងមានកូនដែលប្រកបដោយធម៌គឺយើងសប្បាយណាស់ឃើញទេចាដល់ពេលមានបុណ្យមានទានឃើញទេកូនដឹងគុណម៉ែអញ្ចឹងណាកូនជិះឡានម្ដាយដើរចាអ្នកបងអាយុទំ40ជាងឯងឃើញកូនធ្វើឲ្យសប្បាយពេកជ្រួញឥឡូវចង់60ជាងចាអញ្ចឹងទៅអាយុ60ជាងហើយកូនវាធ្វើឲ្យសប្បាយចិត្តហ្នឹងហើយតែប៉ុនកូនអូនឯងល្អណាស់ចាកើតមកសកូនខ្ញុំខ្មៅខ្មៅនឹងមានខ្មៅមកខ្ញុំអាសាមើលមុខរលីនពេកចាហ្នឹងហើយមិនអាសាមើលប៉ុស្តិ៍សัตว์ចាឯកសារសัตว์ហ្នឹងហើយសាមើលឯកសារសัตว์ហ្នឹងហើយអូអញ្ចឹងថ្ងៃហ្នឹងគឺយើងសប្បាយទាំងអស់គ្នាណាចាមិនងាយបានជួបគ្នាទេហងចាយូរយូរម្ដងអ្នកត្រូវហើយអញទៅជួបវាម្ដងតាំងព្រឹកមកខ្ញុំចាប់តាមវិលមុខរហូតអ្នកលៀបប្រេងខ្យល់ចង់អស់ម្ដងហើយឥឡូវពងទេកក់កន្លែងកោសខ្យល់ហ្នឹងចាចាកូនក្មួយវាធ្វើឲ្យសបាយកូនយើងក៏សបាយទាំងអស់គ្នាបើអញ្ចឹងកូនទាំងអស់យើងគ្រាន់តែជូនពរជ័យសិរីសួស្តីឲ្យកូនហ្នឹងគេដូចថាប្រកបកិច្ចការងារឲ្យវាចេះតែរីកចម្រើនតតែបងសាទរទាំងអស់គ្នាចាឲ្យមានជាជនគាំទ្រច្រើនបាទអរគុណច្រើនចុះមិញរឿងមិញកំណត់អ្នកណាគេដែរចារឿងមិញកំណត់អ្នកណាគេកំណត់ភ្លាមភ្លាមចាអ្នកមីងជាមួយខ្ញុំចាភាសាបងសាណាគាត់អង្គុយសើចថាម៉ាក់គាត់មិនដែលបានចេះនិយាយច្រើនដល់ថ្នាក់ហ្នឹងសោះតាមមួយផ្លែតសោះម៉ាក់គាត់អាចនិយាយបានច្រើនឥឡូវឲ្យរ៉ូលីនទៅរើផ្ទះទៅនៅចិត្តនេះបងនិយាយរាល់ថ្ងៃស្ម័គ្រចិត្តឲ្យម្ដាយទៅលេងកំប្លែងធ្វើតួម៉ែខ្ញុំនាំទៅនេះទៅអត់គូតែមុខដាក់ពុកមាត់តិចមកតួកំប្លែងបានចាចាអ្នកអាស្វាមីខ្ញុំអូស្វាមីអូយកូនហើយបើកូនកិច្ចផុតមានអនាគតជាងកូនពឺទៅ40ចា40អនាគតខ្ញុំអស់កូនឯងមុខប៉ុណ្ណឹងផងតែ3ថ្ងៃអញធានាថាមុខដូចមជុលចឹងបើវាវាយ40អីមិនធម្មតាកូនតែមិនអញកក់គេទុកអាចារ្យអីជួលហើយអត់ទេមីងបើសិនជាបានកូនភាសាមុខដូចអញ្ចឹងអីតែមីងទទួលយកបានទេក្នុងកែរ៉ូស៊ីម៉ែប្រកែទុកប្រកែដាក់ប្រកែលើកប្រកែថ្នាក់ប្រកែថ្នមម៉ែយកទេចាប្រកែលើកចាខ្លាចតែពីលើកកូនខ្ញុំដឹងដល់ណាដបូលខ្ញុំដឹងអីចាអរគុណច្រើនថ្ងៃនេះសប្បាយចិត្តណាកូនកុំធ្វើមុខអញ្ចឹងអញចាប់ផ្ដើមវិញជូនអញ្ចឹងគួរស្រឡាញ់ទេមីងស្រឡាញ់ចាចាស្រឡាញ់ដូចអីចាស្រឡាញ់ដូចបាល់ណែ ហ្នឹងហើយធ្វើមុខអញ្ចឹងទៅដូចអាម៉េចដូចជ្រូកព្រៃអាម៉េចបដោះចែមកជ្រូកមក បាទអរគុណច្រើនមែនតើបាទដល់អ្នកម្ដាយទាំងពីរនិងអ្នកម្ដាយលេងលេងមួយ ចា អេអឺមិនឈ្មោះអីគេអេឡែនខាងនេះអេលូអរគុណណា ខាង អេ នោះ លៀន ចាខាងនោះអនាគតក៏មិនមែនជាអ្នកម្ដាយហើយអនាគតក៏មិនមែនជាលោកឪពុកដែរចា ណា គឺអមនុស្ស ចាអរគុណសម្រាប់កម្មវិធីនៅក្នុងពេលនេះឃើញថាទទួលបានភាពសប្បាយរីករាយមែនទែនពីសំណាក់ចាអ្នកមីងអ្នកមីងអ្នកម៉ែអ្នកម៉ែទាំងពីរក៏ដូចជាអមនុស្សមួយចាដែលបានចូលរួមបង្កបរិយាកាសឲ្យកាន់តែសប្បាយរីករាយនៅក្នុងវគ្គនេះដូច្នេះពីកម្មវិធីអញ្ញាសម្រាប់បន្តិចសិនរ៉ូលីនមិញនិយាយខ្លួនឯងថាអមនុស្សហ្នឹងណាខ្ញុំអត់មាន ខ្ញុំនិយាយខ្លួនឯងបើគេនិយាយខ្ញុំខឹងនិយាយខ្លួនឯងនឹងខឹងណាគេ បាទអរគុណច្រើនដល់លោកសិនអញ្ញាអរគ្នានៅពេលនេះកម្មវិធីរបស់យើងវគ្គនេះអនុញ្ញាតសម្រាប់មួយផ្លែសិនជួបគ្នានៅវគ្គក្រោយជាបន្តបាទ You know we love ចាលោកសេនាងកញ្ញាវគ្គនេះគឺជាវគ្គដែលយើងត្រូវបង្ហាញនៅវត្តមានរបស់អ្នកម្ដាយទាំងអស់គ្នាដើម្បីចូលរួមលេងកំប្លែងទាំងអស់គ្នាបង្កើនបរិយាកាសសប្បាយរីករាយនៅក្នុងវគ្គនេះពិតជាប្លែកមែនទែន បាទត្រូវហើយព្រោះថានៅក្នុងសប្តាហ៍ដែលប្លែកគឺគ្រាន់តែយើងឃើញ logo នៅក្នុងកម្មវិធីរបស់យើងឃើញឆាកថ្មីគឺដឹងថាសប្តាហ៍នេះគឺជាសប្តាហ៍ពិសេសយើងតែងតែធ្វើការរៀបចំនៅសូពិសេសពិសេសនៅក្នុងថ្ងៃពិសេសបាទអញ្ចឹងកុំភ្លេចតាមដានទស្សនានៅកម្មវិធីសប្បាយសប្បាយជាច្រើនរបស់ My TV របស់យើងឥឡូវនេះដល់ពេលដែលយើងត្រូវទស្សនានៅការសម្ដែងរឿងរបស់អ្នកម្ដាយចំនួន4រូបដំបូងមានតែ3រូបទេឥឡូវហ្នឹងមានអ្នកម្ដាយរបស់ Ellen មួយទៀតឈ្មោះថា Elu អេលូចាចាអញ្ចឹងមានអ្នកម្ដាយរបស់អ្នកនាងខៀវសានសាណាមានអ្នកម្ដាយរបស់បងទឹកវិជ្ជការមានអ្នកម្ដាយរបស់ប្រែកហើយមានអ្នកម្ដាយរបស់ Ellen 4រូបចាចង់ដឹងថាគាត់បង្កើតបរិយាកាសបែបកំប្លែងបែបណានោះសូមអញ្ជើញលោកសេនាងទស្សនាដូចតទៅ បាទសូមអញ្ជើញ កោកាច់រៀងម៉េះហង អូយអ្នកអើយទៅបើថាចាស់ដល់ស្កូវប៉ុណ្ណឹងហើយបើមិនកាច់រៀងទេខ្លាចឪវៀនវាបែកចិត្តណាអ្នក អូឮសូរថាណែកូនជូនកដោច្រើនណាស់ កូនជូនច្រើនណាស់ អូយចឹងកូនគេល្អល្អណាស់កូនខ្ញុំកលីងឈូកមកកំប៉ុងឲ្យគាត់ អូយអ្នកអើយអ្នកឯងអស់ថ្មិញស្អែកខានស្អែកកូនជូនកលីងឈូកចង់ជូន ហើយយើងកូនតិចហើយជូនតិចទៀតចុះតែរំដូចម្ដាយណោះអន្តិតវិជ្ជការកូន2 10 ជូនតែម្នាក់10ដុល្លារបាន120 ហ្នឹងហើយគាត់តែងាកទទួលរង្វាន់ហ្នឹងក៏វិលមុខផ្កាប់មុខដែរ បើខ្ញុំកូនខ្ញុំដឹងខ្ញុំចូលចិត្តម៉ាក់កាយេហើយចូលចិត្តហូបការ៉េម អញ្ចឹងការ៉េមអី ការ៉េមកៃឲ្យយើងមូលមូលហ្នឹងទិញឲ្យរហូតពិសេសថ្ងៃហ្នឹងទិវាម្ដាយអញ្ចឹងគាត់យល់ចិត្តខ្ញុំជាម្ដាយណាអ្នក អូខ្ញុំឆ្ងល់ហ្នឹងថ្ងៃណាឲ្យតែខ្ញុំទៅលេងផ្ទះយាយប៉ែឯងអាត្រប់វែងវែងហ្នឹងអាម៉េចចេះតែខ្មៅចុង ខ្ញុំត្រាំ អូ ខ្ញុំធ្វើជ្រក់ត្រាប់ដូចថាគេផ្សេងផ្សេងហ្នឹងគេធ្វើជ្រក់តសក់ជ្រក់ ឯងចេះឃើញស្លោកស្លោកចុងចុះអន្តិតម្នាក់ឯនេះវាចូលចិត្តអាម៉េចយកទៅរោលភ្លើងតែចុងចុង អ្នកឲ្យតែសក់ជ្រក់វាធម្មតាឥឡូវខ្ញុំត្រាប់គោក្នុងហ្នឹងគឺខ្ញុំធ្វើជ្រក់ម្ដងតែជាលក់ពីក្បាលមុនវាធំពេកចៅយើងវាទូច ចា ចាចឹងអ្នកអាសាជ្រក់ទេ ចាលឺសូម្ដុំផ្ទះណែម្នាងឯងឡើងពាយអស់ហើយគេរត់ចេញ អាសានិយាយដើមគេពេក អូ ណាមួយខ្ញុំនិយាយដើមគេអញ្ចឹងទៅខ្ញុំទិញម្ដុំនឹងយកអស់ហើយសង់ខុនដូ អូអញ្ចឹងហ៎ចេះយើងចេះចង់ដឹងចង់លឺតែចង់ដឹងថាកូនគេហ្នឹងគេជូនរង្វាន់អីខ្លះគេលោពីលើកូនយើងយើងវាតូចចិត្តដែរហ្នឹង កូនអ្នកយ៉ាតហ្នឹងហី ហ្នឹងហើយ អត់ទាត់ដើរទៅផ្ទះមកចេញមកបណ្ដោយ ខ្ញុំសប្បាយចិត្ត សប្បាយចិត្តហ្នឹងហើយ អ្នកអើយជំរាបសួរអ្នកចា ចា ជំរាបសួរ ចាខ្ញុំអត់ចង់បានកដោអីទេចង់បាន ថ្ងៃនេះថ្ងៃ អូ វាមិនដែរពិភពលោក ចា បើហៅម៉ែមួយជើញមកមួយទៀតអត់បានលេងទេ សើចរហូត ចាហើយសប្បាយចិត្តខ្លាំងហ่ะដែរ យំរហូតខ្លាំងណាស់ថ្ងៃនេះកូនបាននាំដើរលេង អូ នាំទៅញ៉ាំបាយ មាននាំចូលក្លឹបទេនេះ ចេះដូចគ្នាខ្ញុំខ្ញុំ កូនចូលចិត្តចូលក្លឹប ដល់ម្ដាយ ចាខ្ញុំទៅក្លឹបណាក៏អាសាឃើញមុខកូនចាជួបញឹកដែរហ្នឹងណាអ្នកចាមិនមែនយូរម្ដងទេជួបរាល់ថ្ងៃហើយខ្ញុំក៏សប្បាយចិត្តដែរកូនខ្ញុំក៏គេនាំដើរលេងដែរថាកូនអើយកុំនាំម៉ែទៅឆ្ងាយពេកកូនវាថាមិនទៅឆ្ងាយហ្មងទេម៉ែខ្ញុំធ្វើកូនឯងនាំម៉ែតាណាឡើងចុងថ្នោតលោតលេង ហាត់តែកំជើ ឃើញអាម៉េចនាំម៉ែឡើងដើមថ្នោតលោតលេងវាថាម៉ែអើយទ្រាំដល់ដីលហើយស្រួលណាស់ តែកុំភ្លេចទិញឡាម500ផងចាហើយចាកូននាំឡាម500ចាខ្លាចលូតមកផ្ទះអ្នកផ្ទះទៅវាពិបាកហ្នឹងហើយចាហើយអីហើយនកូននាំដើរទៅណាខ្លះដើរច្រើននាំដើរច្រើនដើរពីព្រែកថ្នោតដើរចុះដើរឡើងចិត្តផ្ទះមកហើយតាមពិតគាត់នាំមកខ្ញុំឃើញនេះឲ្យម៉ែដើរកូនជីឡានអូសុខចិត្តឲ្យម៉ែដើរព្រោះម៉ែចូលចិត្តដើរចាដល់ពេលសួរទៅថាមិនបានដាក់ម៉ែដើរកូនជីតាឡានថាម៉ែខ្ញុំលើសឈាមឲ្យគាត់ដើរទៅចេញញើសចាចាហើយមើលទៅដូចជាប្រហាក់ប្រហែលកូនយើងដែរកូនខ្ញុំដែរកូនខ្ញុំឲ្យខ្ញុំជិះឡានជាមួយខ្ញុំនិយាយច្រើនពេកទៅទៅមកឯងចុះខ្ញុំជ្រេញទៅជិះខ្ញុំក៏ចុះជិះម៉ូតូដូបទៅកូនខ្ញុំអត់ទេកូនខ្ញុំចូលចិត្តដូចថាមានសប្បុរសធម៌អញ្ចឹងឲ្យថាអ្នកអត់មានឡានអត់មានម៉ូតូជិះទៅគាត់ហៅពិសេសគឺប្រុសប្រុសឲ្យហៅចូលពេញឡានខ្ញុំអូយភ្លេចអីចឹងថ្ងៃវិនាងឯងទៅងុនទៅសងំកើតនេះណាឯងទៅពេទ្យគ្រប់ពេទ្យអត់ឃើញកើតនៅពេទ្យមានតន់ណាក្នុងឡានហ្នឹងអ្នកអើយអូចេះឆ្ងល់ទៅតាមទីពេទ្យគេថាអត់ឃើញឃើញរលីនមកកាត់កូនអត់អត់មានពេទ្យណាឆ្លើយតែឥឡូវខ្ញុំ60 40ជាង50ហើយតែឥឡូវក៏មួយទៀតដែរអូពោះធំមួយទៀតណាហ៎អូតែឲ្យវាយកឲ្យបាន40ប្រហែលខែហើយចា7អូយកឲ្យគ្រប់40ហ៎ចាលេខហុកស៊ុយគាត់អត់មានបានដេកទេនេះគាត់ទូទូផ្សាយពាណិជ្ជកម្មក៏អត់បានដេកទេមួយថ្ងៃមួយថ្ងៃមានបានដេកទេហើយឲ្យងឹតឆឹងផ្ទះខ្ញុំដាក់តាវាំងដូនខ្មៅនឹងឯងហ្នឹងហើយឲ្យវាមើលទៅយប់ចាចាប់បាន40ចាអញទៅចង់វិញនាងអ្នកនេះឯងឈរសើចដូចបដ ாய் ទឹកវិជ្ជការដែរស្តៀងគ្នាឯងអត់រឿងអីសើចដែរឥឡូវសើចទៀតហ่ะខ្ញុំចែកខ្សែប្រាប់គាត់ថាអ៊ំកុំនាំខ្ញុំសើចពេកកមាននៅសល់មួយកំប៉ុងគាត់នាំសើចរហូតស៊ីគុណស៊ីគុណអើស៊ីគុណឃើញអីស៊ីគុណគាត់ថាសប្បាយចិត្តណាស់បានសប្បាយចិត្តសប្បាយគាត់សប្បាយចាហ្នឹងហើយអញ្ចឹងហើយគាត់ដូចធ្លាប់ធ្វើឆ្មបបង្កើតរលីនឯងចាម៉ាក់ខ្ញុំឆ្មបខ្លួនឯងហ្មងអូឆ្មបខ្លួនឯងរុញខ្លួនឯងឲ្យចេញខ្លួនឯងហ្មងចេញតែហ្មងម៉ាក់ខ្ញុំឆ្នបចាហើយចេះឃើញទេយើងមានកូនដែលប្រកបដោយធម៌គឺយើងសប្បាយណាស់ឃើញទេចាដល់ពេលមានបុណ្យមានទានឃើញទេកូនដឹងគុណម៉ែអញ្ចឹងណាកូនជិះឡានម្ដាយដើរចាអ្នកបងអាយុទំ40ជាងឯងឃើញកូនធ្វើឲ្យសប្បាយពេកជ្រួញឥឡូវចង់60ជាងចាអញ្ចឹងទៅអាយុ60ជាងហើយកូនវាធ្វើឲ្យសប្បាយចិត្តហ្នឹងហើយតែប៉ុនកូនអូនឯងល្អណាស់ចាកើតមកសកូនខ្ញុំខ្មៅខ្មៅនឹងមានខ្មៅមកខ្ញុំអាសាមើលមើលមុខរលីនពេកចាហ្នឹងហើយមិនអាសាមើលប៉ុស្តិ៍សัตว์ចាឯកសារសัตว์ហ្នឹងហើយសាមើលឯកសារសัตว์ហ្នឹងហើយអូអញ្ចឹងថ្ងៃហ្នឹងគឺយើងសប្បាយទាំងអស់គ្នាណាចាមិនងាយបានជួបគ្នាទេហងចាយូរយូរម្ដងអ្នកត្រូវហើយអញទៅជួបវាម្ដងតាំងព្រឹកមកខ្ញុំចាប់ដើមវិលមុខរហូតអ្នកលៀបប្រេងខ្យល់ចង់អស់ម្ដងហើយឥឡូវពងទេកក់កន្លែងកោសខ្យល់ហ្នឹងចាចាកូនក្មួយវាធ្វើឲ្យសប្បាយកូនយើងក៏សប្បាយទាំងអស់គ្នាបើអញ្ចឹងកូនកូនទាំងអស់យើងគ្រាន់តែជូនពរជ័យសិរីសួស្តីឲ្យកូនហ្នឹងគេដូចថាប្រកបកិច្ចការងារឲ្យវាចេះតែរីកចម្រើនតទៅមកសាទរទាំងអស់គ្នាចាឲ្យមានជាជនគាំទ្រច្រើនបាទអរគុណច្រើនចុះមិញរឿងមិញកំណត់អ្នកណាគេដែរចារឿងមិញកំណត់អ្នកណាគេកំណត់ភ្លាមភ្លាមចាអ្នកមីងជាមួយខ្ញុំចាភាសាបងសាណាគាត់អង្គុយសើចថាម៉ាក់គាត់មិនដែលបានចេះនិយាយច្រើនដល់ថ្នាក់ហ្នឹងសោះតាមមួយផ្លែតសោះម៉ាក់គាត់អាចនិយាយបានច្រើនឥឡូវឲ្យរ៉ូលីនទៅរើផ្ទះទៅនៅចិត្តនេះបងនិយាយរាល់ថ្ងៃស្ម័គ្រចិត្តឲ្យម្ដាយទៅលេងកំប្លែងធ្វើតួម៉ែខ្ញុំនាំទៅនេះទៅអត់គូតែមុខដាក់ពុកមាត់តិចមកតួកំប្លែងបានចាចាអ្នកអាស្វាមីខ្ញុំអូស្វាមីអូកូនហើយបើកូនកិច្ចផុតមានអនាគតជាងកូនពឺទៅ40ចា40អនាគតខ្ញុំអស់កូនឯងមុខប៉ុណ្ណឹងផងតែ3ថ្ងៃអញធានាថាមុខដូចមួយជុលចឹងបើវាវាយ40អីមិនធម្មតាកូនតែមិនអញកក់គេទុកអាចារ្យអីជួលហើយអត់ទេមីងបើសិនជាបានកូនប្រសាមុខដូចអញ្ចឹងអីតែមីងទទួលយកបានទេក្នុងកែរ៉ូស៊ីម៉ែប្រកែទុកប្រកែដាក់ កែលើកបកែថ្នាក់បកែថ្នមម៉ែយកទេ ចាបកែលើក ចា ខ្លាចតែពីលើកកូនខ្ញុំដឹងដល់ណាដបូលខ្ញុំដឹងអីចាអរគុណច្រើនថ្ងៃនេះសប្បាយចិត្តថាកូនកុំធ្វើមុខចឹងអញចាប់ផ្ដើមវិញជូនចឹងគួរស្រឡាញ់ទេមីងស្រឡាញ់ចាចាស្រឡាញ់អីចាស្រឡាញ់ដូចបាល់ណែហ្នឹងហើយធ្វើមុខចឹងទៅដូចអាម៉េចដូចជ្រូកព្រៃអាម៉េចបដោះចែមកជ្រូកមក បាទអរគុណច្រើនមែនតើបាទដល់អ្នកម្ដាយទាំងពីរនិងអ្នកម្ដាយលេងលេងមួយចាអឺមិនឈ្មោះអីគេអេឡែនខាងនេះអេលូអរគុណណាខាងនោះចាខាងនោះអនាគតក៏មិនមែនជាអ្នកម្ដាយហើយអនាគតក៏មិនមែនជាលោកឪពុកដែរចាណាគឺអមនុស្សចាអរគុណសម្រាប់កម្មវិធីនៅក្នុងពេលនេះឃើញថាទទួលបានភាពសប្បាយរីករាយមែនទែនពីសំណាក់ចាអ្នកមីងអ្នកមីងអ្នកម៉ែអ្នកម៉ែទាំងពីរក៏ដូចជាអមនុស្សមួយចាដែលបានចូលរួមបង្កបរិយាកាសឲ្យកាន់តែសប្បាយរីករាយនៅក្នុងវគ្គនេះដូច្នេះពីកម្មវិធីអញ្ញាសម្រាប់បន្តិចសិនរ៉ូលីនមិញនិយាយខ្លួនឯងថាអមនុស្សហ្នឹងណាខ្ញុំអត់មាន ខ្ញុំនិយាយខ្លួនឯងបើគេនិយាយខ្ញុំខឹងនិយាយខ្លួនឯងនឹងខឹងណាគេ បាទអរគុណច្រើនដល់លោកសិនញ្ញាទាំងអស់គ្នានៅពេលនេះកម្មវិធីរបស់យើងវគ្គនេះអនុញ្ញាតសម្រាប់មួយផ្លែសិនជួបគ្នានៅវគ្គក្រោយជាបន្តបាទ ចាលោកស្រីនាងកញ្ញាវគ្គនេះគឺជាវគ្គដែលយើងត្រូវបង្ហាញនៅវត្តមានរបស់អ្នកម្ដាយទាំងអស់គ្នាដើម្បីចូលរួមលេងកំប្លែងទាំងអស់គ្នាបង្កើនបរិយាកាសសប្បាយរីករាយនៅក្នុងវគ្គនេះពិតជាប្លែកមែនទែន បាទត្រូវហើយព្រោះថានៅក្នុងសប្តាហ៍ដែលប្លែកគឺគ្រាន់តែយើងឃើញ logo នៅក្នុងកម្មវិធីរបស់យើងឃើញឆាកថ្មីគឺដឹងថាសប្តាហ៍នេះគឺជាសប្តាហ៍ពិសេសយើងតែងតែធ្វើការរៀបចំនៅសូពិសេសពិសេសនៅក្នុងថ្ងៃពិសេសបាទអញ្ចឹងកុំភ្លេចតាមដានទស្សនានៅកម្មវិធីសប្បាយសប្បាយជាច្រើនរបស់ My TV របស់យើងឥឡូវនេះដល់ពេលដែលយើងត្រូវទស្សនានៅការសម្ដែងរឿងរបស់អ្នកម្ដាយចំនួន4រូបដំបូងមានតែ3រូបទេឥឡូវហ្នឹងមានអ្នកម្ដាយរបស់អេឡែនមួយទៀតឈ្មោះថាអេលូអេលូចាចាអញ្ចឹងមានអ្នកម្ដាយរបស់អ្នកនាងខៀវសានសាណាមានអ្នកម្ដាយរបស់បងទឹកវិជ្ជការមានអ្នកម្ដាយរបស់ប្រែកហើយមានអ្នកម្ដាយរបស់អេឡែន4រូបចាចង់ដឹងថាគាត់បង្កើតបរិយាកាសបែបកំប្លែងបែបណានោះសូមអញ្ជើញលោកស្រីនាងទស្សនាដូចតទៅ បាទសូមអញ្ជើញ កោកាច់រៀងម៉េះហង អូយអ្នកអើយទៅបើថាចាស់ដល់ស្កូវប៉ុណ្ណឹងហើយបើមិនកាច់រៀងទេខ្លាចឪវៀនវាបែកចិត្តណាអ្នក អូឮសូថាណែកូនជូនកដោច្រើនណាស់ កូនជូនច្រើនណាស់ អូយចឹងកូនគេល្អល្អណាស់កូនខ្ញុំកលីងឈូកមកកំប៉ុងឲ្យគាត់ អូយអ្នកអើយអ្នកឯងអស់ថ្មិញស្អែកខានស្អែកកូនជូនកលីងឈូកចង់ជូន ហើយយើងកូនតិចហើយជូនតិចទៀតចុះតែរំដូចម្ដាយណោះអន្តិតវិជ្ជការកូន2 10 ជូនតែម្នាក់10ដុល្លារបាន120 ហ្នឹងហើយគាត់តែងាកទទួលរង្វាន់ហ្នឹងក៏វិលមុខផ្កាប់មុខដែរ បើខ្ញុំកូនខ្ញុំដឹងខ្ញុំចូលចិត្តម៉ាក់កាយេហើយចូលចិត្តហូបការ៉េម អញ្ចឹងការ៉េមអី ការ៉េមកៃឲ្យយើងមូលមូលហ្នឹងទិញឲ្យរហូតពិសេសថ្ងៃនេះទិវាម្ដាយអញ្ចឹងគាត់យល់ចិត្តខ្ញុំជាម្ដាយណាអ្នក អូខ្ញុំឆ្ងល់ណាថ្ងៃណាឲ្យតែខ្ញុំទៅលេងផ្ទះយាប៉េះឯងអាត្រប់វែងវែងហ្នឹងអាម៉េចចេះតែខ្មៅចុង ខ្ញុំត្រាំ អូ ខ្ញុំធ្វើជ្រក់ត្រាប់ដូចថាគេផ្សេងផ្សេងហ្នឹងគេធ្វើជ្រក់តសក់ជ្រក់ ឯងចេះឃើញស្លោកស្លោកចុងចុងអន្តិតម្នាក់ឯនេះវាចូលចិត្តអាម៉េចយកទៅរោលភ្លើងតែចុងចុង អ្នកឲ្យតែសក់ជ្រក់វាធម្មតាឥឡូវខ្ញុំត្រាប់គោក្នុងហ្នឹងគឺខ្ញុំធ្វើជ្រក់ម្ដងតែជ្រក់ពីក្បាលមុនវាធំពេកកៅខ្ញុំវាទូច ចា ចាចឹងអ្នកអាសាជ្រក់ទេ ចាលឺសូម្ដុំផ្ទះណែម្នាងឯងឡើងពាយអស់ហើយគេរត់ចេញ អាសានិយាយដើមគេពេក អូ ណាមួយខ្ញុំនិយាយដើមគេអញ្ចឹងទៅខ្ញុំទិញម្ដុំនឹងយកអស់ហើយសង់ខុនដូ អូអញ្ចឹងហ៎ចេះយើងចេះចង់ដឹងចង់ឮតែចង់ដឹងថាកូនគេហ្នឹងគេជូនរង្វាន់អីខ្លះគេលោពីលើកូនយើងយើងវាតូចចិត្តដែរណា កូនអ្នកយ៉ាតហ្នឹងហី ហ្នឹងហើយ អត់ទោះដើរទៅផ្ទះមកចេញមកបណ្ដោយ ខ្ញុំសប្បាយចិត្ត សប្បាយចិត្តហ្នឹងហើយ អ្នកអើយជំរាបសួរអ្នកចា ចា ជំរាបសួរ ចាខ្ញុំអត់ចង់បានកដោអីទេចង់បាន ថ្ងៃនេះថ្ងៃ អូ វាមិនដែរពិភពលោក ចា បើហៅម៉ែមួយអញ្ជើញមកមួយទៀតអត់បានលេងទេ សើចរហូត ចាហើយសប្បាយចិត្តខ្លាំងហើយដែរយំរហូត ខ្លាំងណាស់ថ្ងៃនេះកូនបាននាំដើរលេង អូ នាំទៅញ៉ាំបាយ មាននាំចូលក្លឹបទេនេះ ចេះដូចគ្នាខ្ញុំខ្ញុំ កូនចូលចិត្តចូលក្លឹប ដល់ម្ដាយ ចាខ្ញុំទៅក្លឹបណាក៏អាសាឃើញមុខកូនចាជួបញឹកដែរហ្នឹងណាអ្នក ចាមិនមែនយូរម្ដងទេជួបរាល់ថ្ងៃហើយខ្ញុំក៏សប្បាយចិត្តដែរកូនខ្ញុំក៏គេនាំដើរលេងដែរថាកូនអើយកុំនាំម៉ែទៅឆ្ងាយពេកកូនវាថាមិនទៅឆ្ងាយហ្មងទេម៉ែខ្ញុំធ្វើកូនឯងនាំម៉ែតាណាឡើងចុងថ្នោតលោតលេងហាត់តែដុំជើងឃើញមិននាំម៉ែឡើងដើមថ្នោតលោតលេងមិនថាម៉ែអើយទ្រាំដល់ដីលហើយស្រួលណាស់តែកុំភ្លេចទិញឡាម500ផងចាហើយចាកូននាំឡាម500ចាខ្លាចលោតមកផ្ទះអ្នកផ្ទះទៅវាពិបាកហ្នឹងហើយចាហើយអីហើយនកូននាំដើរទៅណាខ្លះដើរច្រើននាំដើរច្រើនដើរពីព្រែកថ្នោតដើរចុះដើរឡើងចិត្តផ្ទះមកហើយតាមពិតគាត់នាំមកខ្ញុំឃើញនេះឲ្យម៉ែដើរកូជីឡានអូសុខចិត្តឲ្យម៉ែដើរព្រោះម៉ែចូលចិត្តដើរចាដល់ពេលសួរទៅថាមិនបានដាក់ម៉ែដើរកូនជីតាឡានថាម៉ែខ្ញុំលើសឈាមឲ្យគាត់ដើរទៅចេញញើសចាចាហើយមើលទៅដូចជាបហាក់បហាកូនយើងដែរកូនខ្ញុំដែរកូនខ្ញុំឲ្យខ្ញុំជីឡានជាមួយខ្ញុំនិយាយច្រើនពេកទៅទៅមកឯងចុះខ្ញុំជ្រេញទៅជីខ្ញុំក៏ចុះជីម៉ូតូដូបទៅកូនខ្ញុំអត់ទេកូនខ្ញុំចូលចិត្តដូចថាមានសប្បុរសធម៌អញ្ចឹងឲ្យថាអ្នកអត់មានឡានអត់មានម៉ូតូជិះទៅគាត់ហៅពិសេសគឺប្រុសប្រុសឲ្យហៅចូលពេញឡានខ្ញុំហ្នឹងអូយភ្លេចអីចឹងថ្ងៃវិនាងឯងទៅងុនទៅសងំកើតនេះណាឯងទៅពេទ្យគ្រប់ពេទ្យអត់ឃើញកើតនៅពេទ្យមានតន់ណាក្នុងឡានហ្នឹងអ្នកអើយអូចេះឆ្ងល់ទៅតាមទីពេទ្យគេថាអត់ឃើញឃើញរលីនមកកើតកូនអត់អត់មានពេទ្យណាឆ្លើយតែឥឡូវខ្ញុំ60ជាង50ហើយតែឥឡូវក៏មួយទៀតដែរអូពោះធំមួយទៀតណាហ៎អូយតែឲ្យវាយកឲ្យបាន40ប្រហែលខែហើយចា7អូយកយកគ្រប់40ហ៎ចានេះហុកស៊ុយគាត់អត់មានបានដេកទេនេះគាត់ទូទូផ្សាយពាណិជ្ជកម្មក៏អត់បានដេកទេមួយថ្ងៃមួយថ្ងៃមានបានដេកទេហើយឲ្យងឹតឆឹងផ្ទះខ្ញុំដាក់តាវាំងដូនខ្មៅនឹងឯងហ្នឹងហើយអូឲ្យវាមើលទៅយប់ចាចាប់បាន40ចាអញទៅចង់វិញនាងអ្នកនេះឯងឈរសើចដូចបដ ாய் ទឹកវិជ្ជការដែរស្តៀងគ្នាឯងអត់រឿងអីសើចដែរឥឡូវសើចទៀតហ่ะខ្ញុំចេះខ្សឹបប្រាប់គាត់ថាអ៊ំកុំនាំខ្ញុំសើចពេកកមាននៅសល់មកកំប៉ុងគាត់នាំសើចរហូត វិជ្ជាស៊ីគុណស៊ីគុណអើស៊ីគុណឃើញអីស៊ីគុណគាត់ថាសប្បាយចិត្តណាស់បានសប្បាយចិត្តសប្បាយគាត់សប្បាយចាហ្នឹងហើយអញ្ចឹងហើយគាត់ដូចធ្លាប់ធ្វើឆ្មបបង្កើតរលីនឯងចាម៉ាក់ខ្ញុំឆ្មបខ្លួនឯងហ្មងអូឆ្មបខ្លួនឯងរុញខ្លួនឯងឲ្យចេញខ្លួនឯងហ្មងចេញតែហ្មងម៉ាក់ខ្ញុំឆ្នបចាហើយចេះឃើញទេយើងមានកូនដែលប្រកបដោយធម៌គឺយើងសប្បាយណាស់ឃើញទេចាដល់ពេលមានបុណ្យមានទានឃើញទេកូនដឹងគុណម៉ែអញ្ចឹងណាកូនជិះឡានម្ដាយដើរចាអ្នកបងអាយុទំ40ជាងឯងឃើញកូនធ្វើឲ្យសប្បាយពេកជ្រួញឥឡូវចង់60ជាងចាអញ្ចឹងទៅអាយុ60ជាងហើយកូនវាធ្វើឲ្យសប្បាយចិត្តហ្នឹងហើយតែប៉ុនកូនអូនឯងល្អណាស់ចាកើតមកសកូនខ្ញុំខ្មៅខ្មៅនឹងមានខ្មៅមកខ្ញុំអាសាមើលមុខរលីនពេកចាហ្នឹងហើយមិនអាសាមើលប៉ុស្តិ៍សត្វទេចាឯកសារសត្វហ្នឹងហើយសាមើលឯកសារសត្វហ្នឹងហើយអូអញ្ចឹងថ្ងៃហ្នឹងគឺយើងសប្បាយទាំងអស់គ្នាណាចាមិនងាយបានជួបគ្នាទេហងចាយូរយូរម្ដងអ្នកត្រូវហើយអញទៅជួបវាម្ដងតាំងព្រឹកមកខ្ញុំចាប់ដើមវិលមុខរហូតអ្នកលៀបប្រេងខ្យល់ចង់អស់ម្ដងហើយឥឡូវពងទេកក់កន្លែងកោសខ្យល់ហ្នឹងចាចាកូនក្មួយវាធ្វើឲ្យសប្បាយកូនយើងក៏សប្បាយទាំងអស់គ្នាបើអញ្ចឹងកូនទាំងអស់យើងគ្រាន់តែជូនពរជ័យសិរីសួស្តីឲ្យកូនហ្នឹងគេដូចថាប្រកបកិច្ចការងារឲ្យវាចេះតែរីកចម្រើនតទៅមុខទៅទាំងអស់គ្នាចាឲ្យមានជាជនគាំទ្រច្រើនបាទអរគុណច្រើនជុំមិញរឿងមិញកំណត់អ្នកណាគេដែរចារឿងមិញកំណត់អ្នកណាគេកំណត់ភ្លាមភ្លាមចាអ្នកមីងជាមួយខ្ញុំចាភាសាបងសាណាគាត់អង្គុយសើចថាម៉ាក់គាត់មិនដែលបានចេះនិយាយច្រើនដល់ថ្នាក់ហ្នឹងសោះតាមមួយផ្លែតសោះម៉ាក់គាត់អាចនិយាយបានច្រើនឥឡូវឲ្យរ៉ូលីនទៅរើផ្ទះទៅនៅចិត្តនេះបងនិយាយរាល់ថ្ងៃស្ម័គ្រចិត្តឲ្យម្ដាយទៅលេងកំប្លែងធ្វើតួម៉ែខ្ញុំនាំទៅនេះទៅអត់គូតមុខដាក់ពុកមាត់តិចមកតួកំប្លែងបានចាចាអ្នកអាស្វាមីខ្ញុំអូស្វាមីអូយកូនហើយបើកូនកិច្ចផុតមានអនាគតជាងកូនពឺទៅ40ចា40អនាគតខ្ញុំអស់ កូនឯងមុខប៉ុណ្ណឹងផងតែ3ថ្ងៃអញធានាថាមុខដូចមជុលចឹងព្រោះវាវាយស40អីមិនធម្មតាកូនតែមិនអញកក់គេទុកអាចារ្យអីជួលហើយអត់ទេមីងបើសិនជាបានកូនប្រសាមុខដូចអញ្ចឹងអីតែមីងទទួលយកបានទេក្នុងកែរ៉ូស៊ីម៉ែបកែទុកបកែដាក់បកែលើកបកែថ្នាក់បកែថ្នមម៉ែយកទេចាបកែលើកចាខ្លាចតែពីលើកូនខ្ញុំដឹងដល់ណាដបូលកុំដឹងអីចាអរគុណច្រើនថ្ងៃនេះសប្បាយចិត្តណាកូនកុំធ្វើមុខចឹងអញចាប់ផ្ដើមវិញជូនអញ្ចឹងគួរស្រឡាញ់ទេមីងស្រឡាញ់ចាចាស្រឡាញ់អីចាស្រឡាញ់ដូចបាល់ណែហ្នឹងហើយធ្វើមុខអញ្ចឹងទៅដូចអាម៉េចដូចជ្រូកព្រៃអាម៉េចបដោះចែមកជ្រូកមកបាទអរគុណច្រើនមែនតើបាទដល់អ្នកម្ដាយទាំងពីរនិងអ្នកម្ដាយលេងមួយចាអឺមិនឈ្មោះអីគេអេឡែនខាងនេះអេលូអរគុណណាខាងនោះចាខាងនោះអនាគតក៏មិនមែនជាអ្នកម្ដាយហើយអនាគតក៏មិនមែនជាលោកឪពុកដែរចាណាគឺអមនុស្សចាអរគុណសម្រាប់កម្មវិធីនៅក្នុងពេលនេះឃើញថាទទួលបានភាពសប្បាយរីករាយមែនទែនពីសំណាក់ចាអ្នកមីងអ្នកមីងអ្នកម៉ែអ្នកម៉ែទាំងពីរក៏ដូចជាអមនុស្សមួយចាដែលបានចូលរួមបង្កបរិយាកាសឲ្យកាន់តែសប្បាយរីករាយនៅក្នុងវគ្គនេះដូច្នេះពីកម្មវិធីអញ្ញាសម្រាប់បន្តិចសិនរ៉ូលីនមិញនិយាយខ្លួនឯងថាអមនុស្សហ្នឹងណាខ្ញុំអត់មានខ្ញុំនិយាយខ្លួនឯងបើគេនិយាយខ្ញុំខឹងនិយាយខ្លួនឯងនឹងខឹងណាគេបាទអរគុណច្រើនដល់លោកសិនអញ្ញាអរគ្នានៅពេលនេះកម្មវិធីរបស់យើងវគ្គនេះអនុញ្ញាតសម្រាប់មួយផ្លែសិនជួបគ្នានៅវគ្គក្រោយជាបន្តបាទចាលោកសេនាងកញ្ញាវគ្គនេះគឺជាវគ្គដែលយើងត្រូវបង្ហាញនៅវត្តមានរបស់អ្នកម្ដាយទាំងអស់គ្នាដើម្បីចូលរួមលេងកំប្លែងទាំងអស់គ្នាបង្កើនបរិយាកាសសប្បាយរីករាយនៅក្នុងវគ្គនេះពិតជាប្លែកមែនទែនបាទត្រូវហើយព្រោះថានៅក្នុងសប្តាហ៍ដែលប្លែកគឺគ្រាន់តែយើងឃើញ logo នៅក្នុងកម្មវិធីរបស់យើងឃើញឆាកថ្មីគឺដឹងថាសប្តាហ៍នេះគឺជាសប្តាហ៍ពិសេសយើងតែងតែធ្វើការរៀបចំនៅសូពិសេសពិសេសនៅក្នុងថ្ងៃពិសេសបាទអញ្ចឹងកុំភ្លេចតាមដានទស្សនានៅកម្មវិធីសប្បាយសប្បាយជាច្រើនរបស់ My TV របស់យើងឥឡូវនេះដល់ពេលដែលយើងត្រូវទស្សនានៅការសម្ដែងរឿងរបស់អ្នកម្ដាយចំនួន4រូបដំបូងមានតែ3រូបទេឥឡូវនេះមានអ្នកម្ដាយរបស់ Ellen មួយទៀតឈ្មោះថាអេលូអេលូចាចាអញ្ចឹងមានអ្នកម្ដាយរបស់អ្នកនាងខៀវសានសាណាមានអ្នកម្ដាយរបស់បងទឹកវិជ្ជការមានអ្នកម្ដាយរបស់ប្រែកហើយមានអ្នកម្ដាយរបស់ Ellen 4រូបចាចង់ដឹងថាគាត់បង្កើតបរិយាកាសបែបកំប្លែងបែបណានោះសូមអញ្ជើញលោកសេនាងទស្សនាដូចតទៅបាទសូមអញ្ជើញកោកាច់រៀងម៉េះហងអូយអ្នកអើយទៅបើថាចាស់ដល់ស្កូវប៉ុណ្ណឹងហើយបើមិនកាច់រៀងទេខ្លាចឪវៀនវាបែកចិត្តណាអ្នកអូឮសូថាណែកូនជូនកដោច្រើនណាស់កូនជូនច្រើនណាស់អូយចឹងកូនគេល្អល្អណាស់កូនខ្ញុំកលីងឈូកមកកំប៉ុងឲ្យគាត់អូយអ្នកអើយអ្នកឯងអស់ថ្មិញស្អែកខានស្អែកកូនជូនកលីងឈូកចង់ជូនហើយយើងកូនតិចហើយជូនតិចទៀតចុះតែរំដូចម្ដាយណោះអានទឹកវិជ្ជការកូន2 10ជូនតែម្នាក់10ដុល្លារបាន120ហ្នឹងហើយគាត់តែងាកទទួលរង្វាន់ហ្នឹងក៏វិលមុខផ្កាប់មុខដែរបើខ្ញុំកូនខ្ញុំដឹងខ្ញុំចូលចិត្តម៉ាក់កាយេហើយចូលចិត្តហូបការ៉េមអញ្ចឹងការ៉េមអីការ៉េមកៃឲ្យយើងមូលមូលហ្នឹងទិញឲ្យរហូតពិសេសថ្ងៃហ្នឹងទិវាម្ដាយអញ្ចឹងគាត់យល់ចិត្តខ្ញុំជាម្ដាយណាអ្នកអូខ្ញុំឆ្ងល់ថ្ងៃណាឲ្យតែខ្ញុំទៅលេងផ្ទះយាយប៉េះឯងអាត្រប់វែងវែងហ្នឹងអាម៉េចចេះតែខ្មៅចុងខ្ញុំត្រាំអូខ្ញុំធ្វើជ្រក់ត្រាប់ដូចថាគេផ្សេងផ្សេងហ្នឹងគេធ្វើជ្រក់តសក់ជ្រក់ឯងចេះឃើញស្លោកស្លោកចុងចុះអន្តិតទេម្នាក់ឯងហ្នឹងវាចូលចិត្តអាម៉េចយកទៅរោលភ្លើងតែចុងចុងអ្នកឲ្យតសក់ជ្រក់វាធម្មតាឥឡូវខ្ញុំត្រាប់គោក្នុងហ្នឹងគឺខ្ញុំធ្វើជ្រក់ម្ដងតែជាលក់ពីក្បាលមុនវាធំពេកចៅខ្ញុំវាទូចចាចាចឹងអ្នកអាសាជ្រក់ទេចាលឺសូម្ដុំផ្ទះណែម្នាងឯងឡើងពាយអស់ហើយគេរត់ចេញអាសានិយាយដើមគេពេកអូណាមួយខ្ញុំនិយាយដើមគេអញ្ចឹងទៅខ្ញុំទិញម្ដុំនឹងយកអស់ហើយសង់ខុនដូអូអញ្ចឹងហ៎ចេះយើងចេះចង់ដឹងចង់លឺតែចង់ដឹងថាកូនគេហ្នឹងគេជូនរង្វាន់អីខ្លះគេលោពីលើកូនយើងយើងវាតូចចិត្តដែរណាកូនអ្នកយ៉ាតហ្នឹងហ្នឹងហើយអត់ទាត់ដើរទៅផ្ទះមកចេញមកបណ្ដោយនឹងដើរសប្បាយចិត្តហ្នឹងហើយអ្នកអើយជំរាបសួរអ្នកចាចាជំរាបសួរចាខ្ញុំអត់ចង់បានកដោអីទេចង់បានថ្ងៃនេះថ្ងៃអូវាមិនដែរពិភពលោកចាបើហៅម៉ែមួយជើញមកមួយទៀតអត់បានលេងទេសើចរហូតចា ហើយសប្បាយចិត្តខ្លាំងហើយដែរ បាយ យឹមរ ចិត្ត ហូត ខ្លាំងណាស់ថ្ងៃនេះ អ កូនបាននាំដើរលេង អូ នាំទៅញ៉ាំបាយ អត់មាននាំចូលក្លឹបទេនេះ ចេះដូចគ្នាខ្ញុំខ្ញុំ កូនចូលចិត្តចូលក្លឹប កាដូដល់ម្ដាយ ចាខ្ញុំទៅក្លឹបណាក៏អាសាឃើញមុខកូនចាជួបញឹកដែរហ្នឹងណាអ្នកចាមិនមែនយូរយូរម្ដងទេជួបរាល់ថ្ងៃហើយខ្ញុំក៏សប្បាយចិត្តដែរកូនខ្ញុំក៏គេនាំដើរលេងដែរ ចា ថាកូនអើយកុំនាំម៉ែទៅឆ្ងាយពេកកូនវាថាមិនទៅឆ្ងាយហ្មងទេម៉ែខ្ញុំធ្វើកូនឯងនាំម៉ែតាណាឡើងចុងថ្នោតលោតលេង ហាត់តែ ថាមិន ដុំជើង ឃើញអាម៉េចនាំម៉ែឡើងដើមថ្នោតលោតលេងវាថាម៉ែអើយទ្រាំដល់ដីលហើយស្រួលណាស់ តែកុំភ្លេចទិញឡាម500ផង ចាហើយចាកូននាំ ឡាម500 ចា ខ្លាចលោតមកផ្ទះអ្នកផ្ទះទៅវាពិបាក ហ្នឹងហើយចាមានអីហើយហើយនកកូននាំដើរទៅឯណាខ្លះ ដើរច្រើន នាំដើរ ច្រើន ដើរពីព្រែកថ្នោតដើរចុះដើរឡើងចិត្តផ្ទះម៉ាក់តាមពិតគាត់នាំមកខ្ញុំឃើញហើយនេះឲ្យម៉ែដើរកូនជីឡាន អូសុខចិត្តឲ្យម៉ែដើរព្រោះម៉ែចូលចិត្តដើរចាដល់ពេលសួរទៅថាមិនបានដាក់ម៉ែដើរកូនជិះតាឡានថាម៉ែខ្ញុំលើសឈាមឲ្យគាត់ដើរទៅចេញញើស ចា ចា ហើយមើលទៅដូចជាប្រហាក់ប្រហែលកូន ច យើងដែរ លៀងកូនខ្ញុំដែរ ចា កូនខ្ញុំឲ្យខ្ញុំជិះឡានជាមួយខ្ញុំនិយាយច្រើនពេកទៅទៅទៅមកឯងចុះខ្ញុំជ្រេញទៅជិះខ្ញុំក៏ចុះជិះម៉ូតូដូបទៅ កូនខ្ញុំអត់ទេកូនខ្ញុំចូលចិត្តដូចថាមានសប្បុរសធម៌អញ្ចឹងឲ្យថាអ្នកអត់មានឡានអត់មានម៉ូតូជិះទៅគាត់ហៅពិសេសគឺប្រុសប្រុសឲ្យហៅចូលពេញឡានខ្ញុំ អូយភ្លេចអីចឹងថ្ងៃវិនាងឯងទៅងុនទៅសងំកើតនេះណាឯងទៅពេទ្យគ្រប់ពេទ្យអត់ឃើញ កើតនៅពេទ្យមានតន់ណាក្នុងឡានហ្នឹងអ្នកអើយ អូចេះឆ្ងល់ទៅតាមទីពេទ្យគេថាអត់ឃើញឃើញរលីនមកកាត់កូនអត់អត់មានពេទ្យណាឆ្លើយ តែឥឡូវខ្ញុំ60ខ្សែជាង50ហើយតែឥឡូវក៏មួយទៀតដែរ អូពោះធំមួយទៀតណាហ៎អូយ តែឲ្យវាយកឲ្យបាន40 ប្រហែលខែហើយ ចា7 អូយកយកឲ្យគ្រប់40ហ៎ ចាលេហុកស៊ុយគាត់ អត់មានបានដេកទេនេះគាត់ទូទូផ្សាយពាណិជ្ជកម្មក៏អត់បានដេកទេ មួយថ្ងៃមួយថ្ងៃគ្មានបានដេកទេហេអងឹតឆឹងផ្ទះខ្ញុំដាក់តែវាំងដូនខ្មៅនឹងឯង ហ្នឹងហើយអូ ឲ្យវាមើលទៅយប់ ចា ចាប់បាន40 ចាអញទៅចង់វិញនាងអ្នកនេះឯងឈរសើចដូចបដ ாய் ទឹកវិជ្ជការដែរស្តៀងគ្នាឯងអត់រឿងអីសើចដែរឥឡូវសើចទៀតហ่ะខ្ញុំចែកខ្សែប្រាប់គាត់ថាអ៊ំកុំនាំខ្ញុំសើចពេកកមាននៅសល់តែមួយកំប៉ុងគាត់នាំសើចរហូត មិនយាយស៊ីគុណស៊ីគុណ អើស៊ីកិនណាឃើញទេអីស៊ីកិន គាត់ថាសប្បាយចិត្តណាស់បានសប្បាយចិត្ត សប្បាយគាត់សប្បាយ ចា ហ្នឹងហើយ ហើយអញ្ចឹង ហើយគាត់ដូចធ្លាប់ធ្វើឆ្មបបង្កើតរលីនឯង ចាម៉ាក់ខ្ញុំឆ្មបខ្លួនឯងហ្មង អូឆ្មបខ្លួនឯង ចា រុញខ្លួនឯងឲ្យចេញខ្លួនឯងហ្មង ចេញតែហ្មងម៉ាក់ខ្ញុំឆ្នប ចា ឆ្មបពេល ហើយ ស៊ី ចេះឃើញទេយើងមានកូនដែលប្រកបដោយធម៌គឺយើងសប្បាយណាស់ឃើញទេចាដល់ពេលមានបុណ្យមានទានឃើញទេកូនដឹងគុណម៉ែអញ្ចឹងណា ចា កូ បង នជិះឡានម្ដាយដើរ ចាអ្នកបងអាយុទំ40ជាងឯងឃើញកូនធ្វើឲ្យសប្បាយពេកជ្រួញឥឡូវចង់ខុកជាង ចាអញ្ចឹងទៅអាយុ60ជាងហើយកូនវាធ្វើឲ្យសប្បាយចិត្ត ចា ហ្នឹងហើយតែប៉ុនកូនអ្នកអូនឯងល្អណាស់ ចា ចាកើតមកសកូនខ្ញុំខ្មៅ ខ្មៅនឹងមាន ខ្មៅមកខ្ញុំអាសាមើលមើលមុខរលីនពេក ចា ហ្នឹងហើយ មិនអាសាមើលប៉ុស្តិ៍សัตว์ទេ ចា ឯកសារសัตว์ ហ្នឹងហើយសាមើលឯកសារសัตว์ហ្នឹងហើយ ចា អូអញ្ចឹងថ្ងៃហ្នឹងគឺយើងសប្បាយទាំងអស់គ្នាណាចាមិនងាយបានជួបគ្នាទេហង ចាយូរយូរម្ដងអ្នក ត្រូវហើយអញទៅជួបវាម្ដងតាំងព្រឹកមកខ្ញុំចាប់ដើមវិលមុខរហូតអ្នកឲ្យលៀបប្រេងខ្យល់ចង់អស់ម្ដងហើយ ឥឡូវពងទេកក់កន្លែងកោសខ្យល់ហ្នឹងណា ចាចាអេកូនក្មួយវាធ្វើឲ្យសប្បាយកូនយើងក៏សប្បាយទាំងអស់គ្នាបើអញ្ចឹងកូនកូនទាំងអស់យើងគ្រាន់តែជូនពរជ័យសិរីសួស្តីឲ្យកូនហ្នឹងគេដូចថាប្រកបកិច្ចការងារឲ្យវាចេះតែរីកចម្រើនត តែបងសាទរទាំងអស់គ្នា ចាឲ្យមានជាជនគាំទ្រច្រើន បាទអរគុណច្រើនចុះមិញរឿងមិញកំណត់អ្នកណាគេដែរ ចា រឿងមិញកំណត់អ្នកណាគេ កំណត់ភ្លាមភ្លាមចាអ្នកមីងជាមួយខ្ញុំចា ភាសាបងសាណាគាត់អង្គុយសើចថាម៉ាក់គាត់មិនដែលបានចេះនិយាយច្រើនដល់ថ្នាក់ហ្នឹងសោះតាមមួយផ្លែតសោះម៉ាក់គាត់អាចនិយាយបានច្រើន ឥឡូវឲ្យរ៉ូលីនទៅរើផ្ទះទៅនៅចិត្ត នេះ បំនិយាយរាល់ថ្ងៃ ស្ម័គ្រចិត្តឲ្យម្ដាយទៅលេងកំប្លែងធ្វើតួម៉ែខ្ញុំនាំទៅនេះ ទៅអត់គូតែមុខដាក់ពុកមាត់តិចមកតួកំប្លែងបានចាចាអ្នកអាស្វាមីខ្ញុំអូស្វាមីអូយកូនហើយបើកូនកិច្ចផុតមានអនាគតជាងកូនពឺទៅ40ចា40អនាគតខ្ញុំអស់កូនឯងមុខប៉ុណ្ណឹងផងតែ3ថ្ងៃអញធានាថាមុខដូចមជុលចឹងបើវាវាយ40អីមិនធម្មតាកូនតែមិនអញកក់គេទុកអាចារ្យអីជួលហើយអត់ទេមីងបើសិនជាបានកូនប្រសាមុខដូចអញ្ចឹងអីតែមីងទទួលយកបានទេក្នុងកែរ៉ូស៊ីម៉ែប្រកែទុកប្រកែដាក់ប្រកែលើកប្រកែថ្នាក់ប្រកែថ្នមម៉ែយកទេចាប្រកែលើកចាខ្លាចតែពីលើកកូនខ្ញុំដឹងដល់ណាដបូលខ្ញុំដឹងអីចាអរគុណច្រើនថ្ងៃនេះសប្បាយចិត្តណាកូនកុំធ្វើមុខអញ្ចឹងអញចាប់ផ្ដើមវិញជូនអញ្ចឹងគួរស្រឡាញ់ទេមីងស្រឡាញ់ចាចាស្រឡាញ់អីចាស្រឡាញ់ដូចបាល់ណែហ្នឹងហើយធ្វើមុខអញ្ចឹងទៅដូចអាម៉េចដូចជ្រូកព្រៃអាម៉េចបដោះចែមកជ្រូកមកបាទអរគុណច្រើនមែនតើបាទដល់អ្នកម្ដាយទាំងពីរនិងអ្នកម្ដាយលេងលេងមួយចាអឺមិនឈ្មោះអីគេអេឡែនខាងនេះអេលូអរគុណណាខាងនោះចាខាងនោះអនាគតក៏មិនមែនជាអ្នកម្ដាយហើយអនាគតក៏មិនមែនជាលោកឪពុកដែរចាណាគឺអមនុស្សចាអរគុណសម្រាប់កម្មវិធីនៅក្នុងពេលនេះឃើញថាទទួលបានភាពសប្បាយរីករាយមែនទែនពីសំណាក់ចាអ្នកមីងអ្នកមីងអ្នកម៉ែអ្នកម៉ែទាំងពីរក៏ដូចជាអមនុស្សមួយចាដែលបានចូលរួមបង្កបរិយាកាសឲ្យកាន់តែសប្បាយរីករាយនៅក្នុងវគ្គនេះដូច្នេះពីកម្មវិធីអញ្ញាសម្រាប់បន្តិចសិនរ៉ូលីនមិញនិយាយខ្លួនឯងថាអមនុស្សណាខ្ញុំអត់មានខ្ញុំនិយាយខ្លួនឯងបើគេនិយាយខ្ញុំខឹងនិយាយខ្លួនឯងនឹងខឹងណាគេបាទអរគុណច្រើនដល់លោកសិនអញ្ញាអរគ្នានៅពេលនេះកម្មវិធីរបស់យើងវគ្គនេះអនុញ្ញាតសម្រាប់មួយផ្លែសិនជួបគ្នានៅវគ្គក្រោយជាបន្តបាទចាលោកសេនាងកញ្ញាវគ្គនេះគឺជាវគ្គដែលយើងត្រូវបង្ហាញនៅវត្តមានរបស់អ្នកម្ដាយទាំងអស់គ្នាដើម្បីចូលរួមលេងកំប្លែងទាំងអស់គ្នាបង្កើនបរិយាកាសសប្បាយរីករាយនៅក្នុងវគ្គនេះពិតជាប្លែកមែនទែនបាទត្រូវហើយព្រោះថានៅក្នុងសប្តាហ៍ដែលប្លែកគឺគ្រាន់តែយើងឃើញ logo នៅក្នុងកម្មវិធីរបស់យើងឃើញឆាកថ្មីគឺដឹងថាសប្តាហ៍នេះគឺជាសប្តាហ៍ពិសេសយើងតែងតែធ្វើការរៀបចំនៅសូពិសេសពិសេសនៅក្នុងថ្ងៃពិសេសបាទអញ្ចឹងកុំភ្លេចតាមដានទស្សនានៅកម្មវិធីសប្បាយសប្បាយជាច្រើនរបស់ My TV របស់យើងឥឡូវនេះដល់ពេលដែលយើងត្រូវទស្សនានៅការសម្ដែងរឿងរបស់អ្នកម្ដាយចំនួន4រូបដំបូងមានតែ3រូបទេឥឡូវហ្នឹងមានអ្នកម្ដាយរបស់អេឡែនមួយទៀតឈ្មោះថាអេលូអេលូចាចាអញ្ចឹងមានអ្នកម្ដាយរបស់អ្នកនាងខៀវសានសាណាមានអ្នកម្ដាយរបស់បងទឹកវិជ្ជការមានអ្នកម្ដាយរបស់ប្រែកហើយមានអ្នកម្ដាយរបស់អេឡែន4រូបចាចង់ដឹងថាគាត់បង្កើតបរិយាកាសបែបកំប្លែងបែបណានោះសូមអញ្ជើញលោកសេនាងទស្សនាដូចតទៅបាទសូមអញ្ជើញកោកាច់រៀងម៉េះហងអូយអ្នកអើយទៅបើថាចាស់ដល់ស្កូវប៉ុណ្ណឹងហើយបើមិនកាច់រៀងទេខ្លាចឪវៀនវាបែកចិត្តណាអ្នកអូឮសូថាណែកូនជូនកដោច្រើនណាកូនជូនច្រើនណាអូយចឹងកូនគេល្អល្អណាស់កូនខ្ញុំកលីងឈូកមកកំប៉ុងឲ្យគាត់អូយអ្នកអើយអ្នកឯងអស់ថ្មិញស្អែកខានស្អែកកូនជូនកលីងឈូកចង់ជូនហើយយើងកូនតិចហើយជូនតិចទៀតចុះតែរំដូចម្ដាយណោះអន្តិតវិជ្ជការកូន2 10ជូនតែម្នាក់10ដុល្លារបាន120ហ្នឹងហើយគាត់តែងាកទទួលរង្វាន់ហ្នឹងក៏វិលមុខផ្កាប់មុខដែរបើខ្ញុំកូនខ្ញុំដឹងខ្ញុំចូលចិត្តម៉ាក់កាយេហើយចូលចិត្តហូបការ៉េមអញ្ចឹងការ៉េមអីការ៉េមកៃឲ្យយើងមូលមូលហ្នឹងទិញឲ្យរហូតពិសេសថ្ងៃហ្នឹងទិវាម្ដាយអញ្ចឹងគាត់យល់ចិត្តខ្ញុំជាម្ដាយណាអ្នកអូខ្ញុំឆ្ងល់ហ្នឹងថ្ងៃណាឲ្យតែខ្ញុំទៅលេងផ្ទះយាប៉ែឯងអាត្រប់វែងវែងហ្នឹងអាម៉េចចេះតែខ្មៅចុងខ្ញុំត្រាំអូខ្ញុំធ្វើជ្រក់ត្រាប់ដូចថាគេផ្សេងផ្សេងហ្នឹងគេធ្វើជ្រក់តសក់ជ្រក់ឯងចេះឃើញស្លោកស្លោកចុងចុះអន្តិតម្នាក់ឯនេះវាចូលចិត្តអាម៉េចយកទៅរោលភ្លើងតែចុងចុងអ្នកឲ្យតសក់ជ្រក់វាធម្មតាឥឡូវខ្ញុំត្រាប់គោក្នុងហ្នឹងគឺខ្ញុំធ្វើជ្រក់ម្ដងតែជាលក់ពីក្បាលមុនវាធំពេកចៅខ្ញុំវាទូចចាចាចឹងអ្នកអាសាជ្រក់ទេចាលឺសូម្ដុំផ្ទះណែម្នាងឯងឡើងពាយអស់ហើយគេរត់ចេញអាសានិយាយដើមគេពេកអូណាមួយខ្ញុំនិយាយដើមគេអញ្ចឹងទៅខ្ញុំទិញម្ដុំនឹងយកអស់ហើយសង់ខុនដូអូអញ្ចឹងហ៎ចេះយើងចេះចង់ដឹងចង់លឺ ទៅចង់ដឹងថាកូនគេហ្នឹងគេជូនរង្វាន់អីខ្លះគេលោពីលើកូនយើងយើងវាតូចចិត្តដែរណា កូនអ្នកយ៉ាតហ្នឹងហី ហ្នឹងហើយ អត់ទាន់ដើរទៅផ្ទះមកចេញមកបណ្ដោយ ខ្ញុំសប្បាយចិត្ត សប្បាយចិត្តហ្នឹងហើយ អ្នកឲ្យជំរាបសួរអ្នកចា ចា ជំរាបសួរ ចាខ្ញុំអត់ចង់បានកដោអីទេចង់បាន ថ្ងៃនេះថ្ងៃ ចាអូ វាមិនដែរពិភពលោក ចា បើហៅម៉ែមួយជើញមកមួយទៀតអត់បានលេងទេសើចរហូត ចាហើយសប្បាយចិត្តខ្លាំងហ่ะដែរ យំរហូតខ្លាំងណាស់ថ្ងៃនេះកូនបាននាំដើរលេង អូនាំទៅញ៉ាំបាយ មាននាំចូលក្លឹបទេនេះ ចេះដូចគ្នាខ្ញុំខ្ញុំ កូនចូលចិត្តចូលក្លឹប ដល់ម្ដាយ ចាខ្ញុំទៅក្លឹបណាក៏អាសាឃើញមុខកូនចាជួបញឹកដែរហ្នឹងណាអ្នកចាមិនមែនយូរម្ដងទេជួបរាល់ថ្ងៃហើយខ្ញុំក៏សប្បាយចិត្តដែរកូនខ្ញុំក៏គេនាំដើរលេងដែរថាកូនអើយកុំនាំម៉ែទៅឆ្ងាយពេកកូនវាថាមិនទៅឆ្ងាយហ្មងទេម៉ែខ្ញុំធ្វើកូនឯងនាំម៉ែទៅណាឡើងចុងថ្នោតលោតលេង ហាត់តែកំជើ ឃើញមិននាំម៉ែឡើងដើមថ្នោតលោតលេងវាថាម៉ែអើយទ្រាំដល់ដីលហើយស្រួលណាស់ តែកុំភ្លេចទិញឡាម500ផង ចាហើយចាកូននាំ ឡាម500 ចា ខ្លាចលោតមកផ្ទះអ្នកផ្ទះទៅវាពិបាក ហ្នឹងហើយចាហើយអីហើយហើយកូននាំដើរទៅណាខ្លះ ដើរច្រើន នាំដើរ ច្រើន ដើរពីព្រែកថ្នោតដើរចុះដើរឡើងចិត្តផ្ទះមកតាមពិតគាត់នាំមកខ្ញុំឃើញនេះឲ្យម៉ែដើរកូនជីឡាន អូសុខចិត្តឲ្យម៉ែដើរព្រោះម៉ែចូលចិត្តដើរចាដល់ពេលសួរទៅថាមិនបានដាក់ម៉ែដើរកូនជីតាឡានថាម៉ែខ្ញុំលើសឈាមឲ្យគាត់ដើរទៅចេញញើស ចា ចា ហើយមើលទៅដូចជាប្រហាក់ប្រហែលកូនយើងដែរ កូនខ្ញុំដែរកូនខ្ញុំឲ្យខ្ញុំជិះឡានជាមួយខ្ញុំនិយាយច្រើនពេកទៅទៅម៉ែឯងចុះខ្ញុំជ្រេញទៅជិះខ្ញុំក៏ចុះជិះម៉ូតូដូបទៅ កូនខ្ញុំអត់ទេកូនខ្ញុំចូលចិត្តដូចថាមានសប្បុរសធម៌អញ្ចឹងឲ្យថាអ្នកអត់មានឡានអត់មានម៉ូតូជិះទៅគាត់ហៅពិសេសគឺប្រុសប្រុសឲ្យហៅចូលពេញឡានខ្ញុំ អូយភ្លេចអីចឹងថ្ងៃវិនាងឯងទៅងុនទៅសងំកើតនេះណាឯងទៅពេទ្យគ្រប់ពេទ្យអត់ឃើញ កើតនៅពេទ្យមានតន់ណាក្នុងឡានហ្នឹងអ្នកអើយ អូចេះឆ្ងល់ទៅតាមទីពេទ្យគេថាអត់ឃើញឃើញរលីតមកកាត់កូនអត់អត់មានពេទ្យណាឆ្លើយ តែឥឡូវខ្ញុំ60 40ជាង50ហើយតែឥឡូវក៏មួយទៀតដែរ អូពោះធំមួយទៀតណាហ៎អូ តែឲ្យវាយកឲ្យបាន40 ប្រហែលខែហើយ ចា7 អូយកយកគ្រប់40ហ៎ ចាលេខហុកស៊ុយគាត់ អត់មានបានដេកទេនេះគាត់ទូទូផ្សាយពាណិជ្ជកម្មក៏អត់បានដេកទេ មួយថ្ងៃមួយថ្ងៃមានបានដេកទេហើយអងឹតឆឹងផ្ទះខ្ញុំដាក់តែវាំងដូនខ្មៅនឹងឯង ហ្នឹងហើយ ឲ្យវាមើលទៅយប់ ចា ចាប់បាន40 ចាអញទៅចង់វិញនាងអ្នកនេះឯងឈរសើចដូចបដ ாய் ទឹកវិជ្ជការដែរស្តៀងគ្នាឯងអត់រឿងអីសើចដែរឥឡូវសើចទៀតហ่ะខ្ញុំចែកខ្សែប្រាប់គាត់ថាអ៊ំកុំនាំខ្ញុំសើចពេកកមាននៅសល់មួយកំប៉ុងគាត់នាំសើចរហូត ស៊ីគុណស៊ីគុណ អើស៊ីគុណឃើញអីស៊ីគុណ គាត់ថាសប្បាយចិត្តណាស់បានសប្បាយចិត្ត សប្បាយគាត់សប្បាយ ចា ហ្នឹងហើយ អញ្ចឹង ហើយគាត់ដូចធ្លាប់ធ្វើឆ្មបបង្កើតរលីនឯង ចាម៉ាក់ខ្ញុំឆ្មបខ្លួនឯងហ្មង អូឆ្មបខ្លួនឯងរុញខ្លួនឯងឲ្យចេញខ្លួនឯងហ្មង ចេញតែហ្មងម៉ាក់ខ្ញុំឆ្នប ចាហើយចេះឃើញទេយើងមានកូនដែលប្រកបដោយធម៌គឺយើងសប្បាយណាស់ឃើញទេចាដល់ពេលមានបុណ្យមានទានឃើញទេកូនដឹងគុណម៉ែអញ្ចឹងណាកូនជិះឡានម្ដាយដើរ ចាអ្នកបងអាយុទំ40ជាងឯងឃើញកូនធ្វើឲ្យសប្បាយពេកជ្រួញឥឡូវចង់60ជាង ចាអញ្ចឹងទៅអាយុ60ជាងហើយកូនវាធ្វើឲ្យសប្បាយចិត្តហ្នឹងហើយតែប៉ុនកូនអូនឯងល្អណាស់ចាកើតមកសកូនខ្ញុំខ្មៅ ខ្មៅនឹងមាន ខ្មៅមកខ្ញុំអាសាមើលមើលមុខរលីនពេក ចា ហ្នឹងហើយ មិនអាសាមើលប៉ុស្តិ៍សัตว์ ចា ឯកសារសัตว์ ហ្នឹងហើយសាមើលឯកសារសัตว์ហ្នឹងហើយអូអញ្ចឹងថ្ងៃហ្នឹងគឺយើងសប្បាយទាំងអស់គ្នាណាចាមិនងាយបានជួបគ្នាទេហង ចាយូរយូរម្ដងអ្នក ត្រូវហើយអញទៅជួបវាម្ដងតាំងព្រឹកមកខ្ញុំចាប់ដើមវិលមុខរហូតអ្នកលៀបប្រេងខ្យល់ចង់អស់ម្ដងហើយ ឥឡូវពងទេកក់កន្លែងកោសខ្យល់ហ្នឹង ចាចាកូនក្មួយវាធ្វើឲ្យសបាយកូនយើងក៏សបាយទាំងអស់គ្នាបើអញ្ចឹងកូនកូនទាំងអស់យើងគ្រាន់តែជូនពរជ័យសិរីសួស្តីឲ្យកូនហ្នឹងគេ ដូចថាប្រកបកិច្ចការងារឲ្យវាចេះតែរីកចម្រើនតតែបងសាទរទាំងអស់គ្នាចាឲ្យមានជាជនគាំទ្រច្រើនបាទអរគុណច្រើនចុះមិញរឿងមិញកំណត់អ្នកណាគេដែរចារឿងមិញកំណត់អ្នកណាគេកំណត់ភ្លាមភ្លាមចាអ្នកមីងជាមួយខ្ញុំចាភាសាបងសាណាគាត់អង្គុយសើចថាម៉ាក់គាត់មិនដែលបានចេះនិយាយច្រើនដល់ថ្នាក់ហ្នឹងសោះតែមកផ្លែតសោះម៉ាក់គាត់អាចនិយាយបានច្រើនឥឡូវឲ្យរ៉ូលីនទៅរើផ្ទះទៅនៅចិត្តនឹងបងនិយាយរាល់ថ្ងៃស្ម័គ្រចិត្តឲ្យម្ដាយទៅលេងកំប្លែងធ្វើតួម៉ែខ្ញុំនាំទៅនេះទៅអត់គូតែមុខដាក់ពុកមាត់តិចមកតួកំប្លែងបានចាចាអ្នកអាស្វាមីខ្ញុំអូស្វាមីអូកូនហើយបើកូនកិច្ចផុតមានអនាគតជាងកូនពឺទៅ40ចា40អនាគតខ្ញុំអស់កូនឯងមុខប៉ុណ្ណឹងផងតែ3ថ្ងៃអញធានាថាមុខដូចមួយជុលចឹងបើវាវាយ40អីមិនធម្មតាកូនតែមិនអញកក់គេទុកអាចារ្យអីជួលហើយអត់ទេមីងបើសិនជាបានកូនប្រសាមុខដូចអញ្ចឹងអីតែមីងទទួលយកបានទេក្នុងកែរ៉ូស៊ីម៉ែបកែទុកបកែដាក់បកែលើកបកែថ្នាក់បកែថ្នមម៉ែយកទេចាបកែលើកចាខ្លាចតែពីលើកកូនខ្ញុំដឹងដល់ណាដបូលខ្ញុំដឹងអីចាអរគុណច្រើនថ្ងៃនេះសប្បាយចិត្តថាកូនកុំធ្វើមុខចឹងអញចាប់ផ្ដើមវិញជូនអញ្ចឹងគួរស្រឡាញ់ទេមីងស្រឡាញ់ចាចាស្រឡាញ់អីចាស្រឡាញ់ដូចបាល់ណែហ្នឹងហើយធ្វើមុខអញ្ចឹងទៅដូចអាម៉េចដូចជ្រូកព្រៃអាម៉េចបដោះចែមកជ្រូកមកបាទអរគុណច្រើនមែនតើបាទដល់អ្នកម្ដាយទាំងពីរនិងអ្នកម្ដាយលេងលេងមួយចាអឺមិនឈ្មោះអីគេអេឡែនខាងនេះអេលូអរគុណណាខាងនោះចាខាងនោះអនាគតក៏មិនមែនជាអ្នកម្ដាយហើយអនាគតក៏មិនមែនជាលោកឪពុកដែរចាណាគឺអាមនុស្សចាអរគុណសម្រាប់កម្មវិធីនៅក្នុងពេលនេះឃើញថាទទួលបានភាពសប្បាយរីករាយមែនទែនពីសំណាក់ចាអ្នកមីងអ្នកមីងអ្នកម៉ែអ្នកម៉ែទាំងពីរក៏ដូចជាអមនុស្សមួយចាដែលបានចូលរួមបង្កបរិយាកាសឲ្យកាន់តែសប្បាយរីករាយនៅក្នុងវគ្គនេះដូច្នេះពីកម្មវិធីអញ្ញាសម្រាប់បន្តិចសិនរ៉ូលីនមិញនិយាយខ្លួនឯងថាអមនុស្សហ្នឹងណាខ្ញុំអត់មានខ្ញុំនិយាយខ្លួនឯងបើគេនិយាយខ្ញុំខឹងនិយាយខ្លួនឯងនឹងខឹងណាគេបាទអរគុណច្រើនដល់លោកសិនញ្ញាទាំងអស់គ្នានៅពេលនេះកម្មវិធីរបស់យើងវគ្គនេះអនុញ្ញាតសម្រាប់មួយផ្លែសិនជួបគ្នានៅវគ្គក្រោយជាបន្តបាទ